បាទជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពរាប់អានបាទស្វាគមន៍ការវិលមកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំដូចតែបានគ្រោងទុកជារៀងរាល់ថ្ងៃសម្រាប់ចែកចាយនៅពុទ្ធិចំណេះដឹងនិងគំនិតផ្សេងផ្សេងតាក់ទងទៅនឹងបញ្ហាស្ថានភាពនយោបាយនិងសង្គមកម្ពុជានាពេលបច្ចុប្បន្នបាទអញ្ចឹងជាបឋមខ្ញុំសូមណែនាំរបៀបវារៈហាដូចតទៅនេះថ្ងៃនេះរបៀបវារៈដែលខ្ញុំនឹងលើកយកមកជជែកពិភាក្សាជាមួយប្រិយមិត្តនោះគឺពាក់ព័ន្ធទៅនឹងច្បាប់ខ្ញុំនឹងលើកយកទ្រឹស្ដីទស្សនវិទូមួយចំនួនយកមកបញ្ជាក់ដើម្បីឲ្យបងប្អូនជួលលំពីថាអ្វីទៅដែលនិយាយអំពីច្បាប់ទូទៅប៉ុន្តែខ្ញុំនឹងមិនជជែកអំពីច្បាប់លំអិតដូចដែលមាននៅក្នុងមាត្រាណាមួយឡើយបាទអញ្ចឹងនេះគឺជាប្រធានបទបាទមុននឹងឈានចូលប្រធានបទខ្ញុំសូមអនុញ្ញាតជជែកកំសាន្តជាមួយប្រិយមិត្តបន្តិចសិនដើម្បីប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូទាំងពិភពលោកជម្រាបសួរគៀនកុលបាទជម្រាបសួរបងអូជាងឈិនបាទឈិនអ្នកជំនាញខាងចែកចាយទៅកាន់ក្រុមនានាអក្សរថៃសួស្ដីប៊ុនធឿនណាប៊ុនធឿនមកយ៉ាងនៅកោះឆាងបាទជម្រាបសួរអក្សរចិនបាទសវណ្ណខៀវ Good morning បាទហេ morning នៅអាមេរិកនៅនៅខ្មែរយើងគឺនៅយប់ហើយទាំងមាននៅអាមេរិកមក Good morning រដ្ឋា round បាទសួស្ដីលងសុខេងជំរាបសួរប្រិយមិត្តឮសំឡេងទេបាទព្រោះខ្ញុំផ្ដាសាយប្រហែលថ្ងៃនេះសំឡេងឮមិនបានច្បាស់ទេហើយមានការក្អកតិចតិចដែរចិនដាពៅលោកគ្រូថ្ងៃនេះយូយូបាទជាប់រវល់បន្តិចថ្ងៃនេះខ្ញុំផ្ដាសាយ3ថ្ងៃជាប់គ្នាចាប់តាំងពីថ្ងៃដែលឆោឡាយនៅហាលព្រិល72ម៉ោងថ្ងៃមុនហ្នឹងចាប់ពីថ្ងៃហ្នឹងមកក្តៅខ្លួនរហូតស៊ីដេនស៊ីសៀនបាទបូរ៉ានៅសុស្ដីម៉ៅសុភិបរត់ម៉ូតូថ្ងៃនេះអត់ទាន់ជាទេនៅក្អកឡើយហើយដូច្នេះសំឡេងមិនខ្លាំងអីទេបាទប៉ុន្តែបើសិនជាហឿងបាទហឿងក៏ថាលឺច្បាស់អរគុណហើយបាទអនជីហឿងអរគុណច្រើនបាទតាឥឡូវប្រិយមិត្តប្រធានបទយើងថ្ងៃនេះគឺនិយាយអំពីច្បាប់បាទច្បាប់ដែលគណៈបកប្រជាជនគេតន្ទិញចាំមាត់ដូចសត្វផ្សេងច្បាប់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 បាទហើយយើងគឺជាជនរងគ្រោះដោយសារតែច្បាប់បាទខណ្ឌ5ចន្ទាពៅសពអីគេហ្នឹងបាទចឹងប្រិយមិត្តខ្ញុំនឹងអានខមមិនប្រិយមិត្តចំនួន5រូបទៀតឬបន្ទាប់មកខ្ញុំនឹងជៀនចូលទៅដល់ប្រធានបទតែម្ដងបាទថ្ងៃនេះប្រធានបទគឺវាមានសារៈសំខាន់ដែររាល់ការជជែកនៅក្នុងកម្មវិធីលោកគ្រូនៅទីនេះគឺម៉ោង3កន្លះរសៀលបាទហើយនៅខែ winter នៅខែត្រជាក់អញ្ចេះម៉ោង3កន្លះគឺថ្ងៃលិចហើយណាបាទម៉ោង3ម៉ោង4ថ្ងៃលិចបាត់ហើយឥឡូវនេះមេឃងឹតហើយនៅខាងក្រៅបើនៅរដូវក្តៅគឺម៉ោង10យប់ពីនោះបាទថ្ងៃលិចបាទនៅប្រទេសអឺរ៉ុបប្រទេសដែលមាន4រដូវនឹងរដូវត្រជាក់ថ្ងៃក្ររះហើយឆាប់លិចបាទបើរដូវក្តៅថ្ងៃឆាប់រះហើយក្រលិចទៅវិញបាទ
អឹមលីហៅសួស្តីលោកក្រឡាអ៊ូបាទលោកក្រឡាអ៊ូរបស់ខ្ញុំគីអាពេងសួស្តីដូចគ្នាដែរប៉ុស Sky 2ជម្រាបសួរប៉ុស Sky 2អាហាសកូសួស្តីបាទតោះឥឡូវនេះគឺយើងដល់ពេលវេលាដោយសារតែពេលវេលាមានកំណត់ខ្ញុំចូលទៅរបៀបរៈតែម្ដងនិយាយអំពីច្បាប់និងយុត្តិធម៌បាទអឹមមុននឹងឈានចូលទៅដល់ការនិយាយច្បាប់និងយុត្តិធម៌ខ្ញុំសូមឆ្លៀតឱកាសអំពាវនាវឲ្យប្រិយមិត្តទូទាំងប្រទេសទូទាំងពិភពលោកជាពិសេសប្រជាជនខ្មែររស់នៅឯនាយសមុទ្រនៅទីណាក៏ដោយដែលក្រៅពីប្រទេសកម្ពុជាបច្ចេកវង្សានិងកំឡោះឋានប្រច័នគឺយើងត្រូវតែរួមកម្លាំងគ្នាជាធ្លុងមួយទុករឿងផ្ទាល់ខ្លួនដោយឡែកទុករឿងមើលបំណាំនណានណាគឺដោយឡែករួមកម្លាំងតែមួយដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិចូលជួយប្រទេសកម្ពុជានាំយកលទ្ធិប្រជាធិបតេយ្យដោយដែលសហគមន៍អន្តរជាតិបានជួយប្រទេសកម្ពុជាតាមរយៈអង្គការសហប្រជាជាតិនៅឆ្នាំ1991កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសូមបញ្ជាក់ថាកម្ពុជាគឺជាប្រទេសមួយដែលនៅលើផែនដីមិនមែននៅលើឋានប្រច័នឯកោម្នាក់ឯងទេបើប្រទេសកម្ពុជាស្ថិតនៅលើផែនដីមានន័យថាប្រទេសកម្ពុជាក៏ត្រូវការទំនាក់ទំនងអន្តរជាតិជាមួយនឹងប្រទេសដទៃទៀតនៅលើផែនដីហើយយើងត្រូវការការគាំទ្រជួយទំនាក់ទំនងគ្នាទៅវិញទៅមកតាមផ្លូវមនុស្សធម៌ពីប្រជាជននៅលើពិភពលោកដូច្នេះសូមប្រិយមិត្តអ្នកនៅខាងក្រៅមេត្តាផ្ដុំគ្នាជាកម្លាំងមួយដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិនាំយកលទ្ធិប្រជាធិបតេយ្យចូលទៅក្នុងប្រទេសកម្ពុជាម្យ៉ាងទៀតថ្មីៗនេះយើងឃើញមានអង្គការលើកលែងទោសអន្តរជាតិដែលជាភាសាអង់គ្លេសថា Amnesty International បានចេញញត្តិមួយថ្កោលទោសចំពោះការឃុំខ្លួនលោកប្រធានកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដោយអំពើព្រៃផ្សៃអយុត្តិធម៌ជាទីបំផុតនៅលើផែនដីពូពូពូញ៉ាអញ្ចឹងនេះគឺជាចំណុចមួយនៅក្នុងប្រទេសកម្ពុជាយើងបច្ចុប្បន្នយើងធៀបទៅជារណ្ដៅមរណៈបាទហើយខ្ញុំចង់សុំតែមកតែក្ដៅតែកញ្ចប់មកកម្ពុជាបច្ចុប្បន្នប្រៀបធៀបទៅជារណ្ដៅមរណៈនៃលទ្ធិប្រជាធិបតេយ្យមានន័យថាសន្តិភាពនៅក្នុងប្រទេសកម្ពុជាពិតជាមានមិនអាចប្រកែកបានប៉ុន្តែវាគឺជាសន្តិភាពសម្រាប់តែបពុមួយក្តាប់ដែលគ្រប់គ្រងអ្នកកណ្ដាលអំណាចនិងពួកកណ្ដាលអំណាចតែប៉ុណ្ណោះចំណែកគណៈបកសង្គ្រោះជាតិដែលមានសមត្ថភាពកម្លាំងឈ្នះគណៈបកកណ្ដាលអំណាចនោះគឺជារណ្ដៅមរណៈនៅប្រទេសកម្ពុជាអសន្តិសុខអស្ថិរភាពផ្លូវចិត្តគឺពោពេញទៅដោយការគំរាមកំហែងសកម្មភាពដូចជាការចាប់ការបណ្ដេញមនុស្សចេញក្រៅមានអ្នកខ្លះគេក៏លើកទស្សនៈថារដ្ឋាភិបាលអត់បានដេញមនុស្សទេការបណ្ដេញនេះយើងមិនបាច់ចាំទាល់តែយកខ្សែឬក៏យករំពាត់ទៅវាយគូទ
ដូចគោនៅតាមផ្ទះទេគឺតាមរយៈសកម្មភាពព្រៃផ្សៃគម្រាមកំហែងរបស់រដ្ឋាភិបាលដែលធ្វើឲ្យប្រជាជនកម្ពុជាជាច្រើនធ្វើមាតុភូមិចាក់ចេញពីប្រទេសជាពិសេសគឺគណៈបកសង្គ្រោះជាតិឥឡូវយើងមើលទៅឃើញថាប្រទេសយើងកំពុងតែស្ថិតនៅក្នុងភាពអាសន្នរណ្ដៅមរណៈដែលមិនអាចជាទីជំរកដ៏សុខសាន្តដ៏គួរឲ្យមានមោទនភាពសម្រាប់ប្រជាជនកម្ពុជាដែលមាននិន្នាការមិនស្របជាមួយនឹងរដ្ឋាភិបាលនេះគឺជាមហន្តរាយមួយដ៏ធំធេងបំផុតនៅក្នុងប្រវត្តិសាស្ត្របន្ទាប់ពីរបប3ឆ្នាំ8ខែ20ថ្ងៃដែលជារបបប្រល័យពូជសាសន៍ប៉ុលពតយំក្នុងដូច្នេះប្រជាជនទាំងអស់ជាពិសេសគណៈបកសង្គ្រោះជាតិប្រៀបដូចអ្នកនៅក្នុងស្រុកកំពុងតែលង់ទឹកអណ្ដូងហើយត្រូវការប្រិយជំនិតទាំងអស់នៅជុំវិញពិភពលោកចូលរួមដើម្បីស្ដារយឹតយូងជួយពួកគាត់ចេញពីរណ្ដៅមរណៈដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាប្រទេសកម្ពុជាគឺមានសន្តិភាពសម្រាប់តែបកពួកនិងគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះមិនមានសន្តិភាពសម្រាប់ជនជាតិខ្មែរទាំងអស់នោះឡើយបាទអានេះទីចំណុចទី1ចំណុចទី2គឺខ្ញុំសូមឲ្យបងប្អូនទាំងអស់ថ្កោលទោសចំពោះទីរណកម្មព្រៃផ្សៃយំខ្នងរបស់រដ្ឋាភិបាលទៅលើលោកប្រធានកម្មសខាថ្មីថ្មីនេះគេថាលោកប្រធានកម្មសខាកំពុងតែទទួលរងនៅទីរណកម្មយ៉ាងសាហាវព្រៃផ្សៃគ្រាន់តែថាទីរណកម្មនៅក្នុងរបបប៉ុលពតគឺគេប្រើប្រាស់គុកទួលស្លែងដើម្បីធ្វើទីរណកម្មរាងកាយដូចជាឆក់ខ្សែភ្លើងវាយនិងរំពាត់ជ្រមុជទឹកដកកញ្ចក់ដៃអាសាច់បាទគឺទាំងអស់នេះគឺជាទរណកម្មផ្លូវកាយហើយចំណែកបច្ចុប្បន្នគឺទរណកម្មនេះដល់សែនខូខើព្រៃផ្សៃមិនទាន់ត្រូវបានគេលុបបំបាត់ដល់ឡើយទេគឺគេធ្វើទរណកម្មទៅលើលោកប្រធានកម្មសខាតាមរយៈទរណកម្មផ្លូវចិត្តជាទូទៅមនុស្សយើងភ្នែកវាមានភ្លឺវាមានងងឹតនៅពេលណាដែលនៅក្នុងបន្ទប់ឃុំឃាំងដ៏យំខ្នងមួយបើកភ្លើងទាំងយប់ទាំងថ្ងៃតើវាប៉ះពាល់បើយើងនិយាយអំពីស្ថានភាពផ្លូវចិត្តវិញគឺវាប៉ះពាល់ទៅដល់ប្រព័ន្ធសរសៃប្រសាទសំបីតែភ្នែកសំបីតែស្បែកសំបីតែសរសៃឈាមសក់យើងក៏វាត្រូវការពន្លឺប្រមាណម៉ោងត្រូវការថ្ងៃប្រមាណត្រូវការងងឹតប្រមាណដើម្បីសម្រាកបាទអញ្ចឹងនែនៅក្នុងបន្ទីឃុំឃាំងដ៏សាហាវយំខ្នងធ្វើទរណកម្មផ្លូវចិត្តដ៏ព្រៃផ្សៃទៅលើលោកប្រធានកម្មសខានោះគឺជាទង្វើដ៏សែនឈឺចុកចាប់ឥតឧបមាសម្រាប់ប្រជាជនកម្ពុជាដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងការឈឺចាប់ជប៉ុនពេកដែលសូមឲ្យបងប្អូនជុំវិញពិភពលោកថ្កោលទោសនៅទរណកម្មដ៏ព្រៃផ្សៃតាមរយៈការធ្វើទរណកម្មផ្លូវចិត្តនៅក្នុងបន្ទីឃុំឃាំងគម្រាមសម្លុតបាទបើកភ្លើងបំភ្លឺនិងបំពាក់កាមេរ៉ាដើម្បីបំភ័យសវត្ថិភាពបុគ្គលអានេះគឺជាដំណឹងដែលគួរឲ្យសោកសៅជាទីបំផុតដែលយើងទាំងអស់គ្នាត្រូវតែថ្កោលទោសចំពោះទង្វើដ៏សាហាវព្រៃផ្សៃខូខើយំខ្នងអមនុស្សធម៌នោះបាទអានេះគឺជាចំណុចមុននឹងខ្ញុំឈានចូលទៅដល់ការរៀបរាប់នៃច្បាប់បាទច្បាប់មិនមែន
រាល់ច្បាប់ទាំងអស់សុទ្ធតែយុត្តិធម៌នោះទេបាទច្បាប់គឺបង្កើតឡើងដោយមនុស្សលើកលែងតែច្បាប់ធម្មជាតិដែលកើតឡើងដោយឯងឯងច្បាប់វាមាន2វាមានច្បាប់មនុស្សបង្កើតនឹងច្បាប់ធម្មជាតិមាក់ស៊ីបុកច្បាប់ដែលមនុស្សបង្កើតគឺបើមនុស្សទុច្ចរិតបង្កើតច្បាប់ទុច្ចរិតបើបុគ្គលសុចរិតនឹងបង្កើតច្បាប់សុចរិតបើអ្នកដឹកនាំអាក្រក់តើយើងរំពឹងថាច្បាប់នោះល្អពីណាមកច្បាប់មិនមែនជារង្វាស់នៃយុត្តិធម៌ទេពីព្រោះដូចដែលខ្ញុំបានលើកឡើងហើយបើសិនជាច្បាប់នោះគ្រប់គ្រងដោយមនុស្សអយុត្តិធម៌គ្រប់គ្រងដោយមនុស្សអាក្រក់តើឲ្យច្បាប់នោះល្អយ៉ាងដូចម្តេចលោកខុងជឺខ្ញុំសូមលោកទស្សនៈវិទូខុងជឺតែជាទស្សនៈវិទូបុរាណចិនមួយរូបដ៏ល្បីល្បាញបានលើកឡើងថាច្បាប់មិនធ្វើឲ្យសង្គមមានយុត្តិធម៌ទេណែប្រិយមិត្តស្ដាប់ឲ្យតន់ណាបាទបន្តិចទៀតប្រិយមិត្តច្បាស់ជាសួរខ្ញុំថាចំណុចត្រង់ណាដែលថាច្បាប់មិនធ្វើឲ្យសង្គមប្រិយមិត្តខ្លះគាត់ច្បាស់ជាសួរថាលោកគ្រូបើច្បាប់មិនធ្វើឲ្យសង្គមមានយុត្តិធម៌ដូច្នេះតើគេបង្កើតច្បាប់មកធ្វើអ្វីខ្ញុំនឹងឆ្លើយបន្តិចទៀតច្បាប់តាមលោកខុងជឺដែលជាទស្សនវិទូដ៏ល្បីល្បាញនៅលើពិភពលោកហើយគាត់ជាទស្សនវិទូចិនបុរាណសម័យនោះអះអាងថាច្បាប់មិនបានធ្វើឲ្យមនុស្សមិនបានធ្វើឲ្យសង្គមមានយុត្តិធម៌ទេគឺមនុស្សតែមួយគត់មនុស្សតែមួយគត់ដែលធ្វើឲ្យមានច្បាប់យុត្តិធម៌ក្នុងសង្គមប្រិយមិត្តយល់ទេបាទណោះឥឡូវសួរសិនកុំឲ្យខ្ញុំឆ្លើយម្នាក់ឯងប្រិយមិត្តយល់ឃ្លានេះទេម្ដងទៀតបាទសូមប្រិយមិត្តខមមិនពាក្យថាយល់មិនយល់ឬក៏ថាមិនច្បាស់លោកខុងជឺទស្សនវិទូចិនបុរាណសម័យអះអាងថាច្បាប់ក្រដាស់ណាច្បាប់ដែលយើងហៅក្រដាស់ហ្នឹងណាមិនធ្វើឲ្យសង្គមមានយុត្តិធម៌ទេមនុស្សតែមួយគត់ដែលធ្វើឲ្យច្បាប់មានយុត្តិធម៌នៅក្នុងសង្គមបាទប្រិយមិត្តយល់ឃ្លានេះទេបាទអ្នកយល់ឆ្លើយខមមិនតែយល់អ្នកមិនយល់ខ្ញុំសូមចម្លើយ5រូបមុននឹងខ្ញុំបកស្រាយយល់អូខេនៅកោ3យល់បាទមិនបាច់បកស្រាយខ្ញុំដឹងណាយល់សូម5អ្នកនៅកោ3ទី1អូខេសម្ដេចសុផាតយល់បាទពីរអ្នកហើយបាទសូម3អ្នកទៀតបាទខ្លាំងបាទបេតប៊យយល់ដែរ3អ្នកបាទយល់មិនសូវយល់ធីរិតសុកបាទប្រតិភិខ្ញុំនឹងបំភ្លឺធីរិតសុកច្បាប់មិនធ្វើឲ្យសង្គមមានយុត្តិធម៌ទេច្បាប់មានន័យថាក្រដាស់មិនធ្វើឲ្យសង្គមមានយុត្តិធម៌ទេមនុស្សទេដែលធ្វើឲ្យច្បាប់នឹងមានយុត្តិធម៌មិនមែនច្បាប់ធ្វើឲ្យមនុស្សមានយុត្តិធម៌ទេមនុស្សធ្វើឲ្យច្បាប់មានយុត្តិធម៌អូខេអក្សរមិនសូវយល់អូខេសនម៉ាបាទមិនសូវច្បាស់យល់អូខេតោះឥឡូវខ្ញុំអាន10 comment ទៀតចុះនៅស្ទង់មតិមើលកុំឲ្យតែនេះតោះយល់
សូនីសុកយល់បាទអឺមិនយល់អូខេសុសុជាសុជាតាមិនយល់បាទបន្តិចទៀតខ្ញុំនឹងប្រាប់តោះអឺមសូម5រូបទៀតបាទអឺមមានមជ្ឈបាយអ្វីខ្លះដែលអាចកែប្រែវិធីបោះឆ្នោតចាំចូលទៅសុកស៊ីវថាចាំចូលទៅដល់វគ្គទី3បាទឥឡូវនេះគឺយើងចូលនៅវគ្គទី2នៅឡើយ clear អុកធុនក៏ថាច្បាស់យល់បាទមកសុំ3រូបទៀតបាទអឹមយល់អូខេស៊ូស្លាប់ណែអ្នកយល់ច្រើនណាបាទអ្នកយល់ច្រើនណាអឺយល់ខៃខួងបាទខៃខួងយល់នៅបន្តទៀតហឹមបាទតទៀតឈិនឈិនអូខេឈិនយល់បាទតោះឥឡូវខ្ញុំសូមធ្វើការបកស្រាយមែនទេអឺខុងជឺអឺគាត់និយាយថាច្បាប់មិនបានធ្វើឲ្យសង្គមមានយុត្តិធម៌ទេមនុស្សដែលធ្វើឲ្យច្បាប់មានយុត្តិធម៌ហេតុអ្វីពីព្រោះច្បាប់មិនមែនជាអ្នកបង្កើតមនុស្សឡើយគឺមនុស្សទេដែលអ្នកបង្កើតច្បាប់ច្បាប់នៅលើក្រដាស់ក្រដាស់มันអាចធ្វើឲ្យយើងនឹងមានយុត្តិធម៌ទេគឺមនុស្សខ្លួនឯងដែលអានក្រដាស់នឹងហើយអនុវត្តទៅតាមក្រដាស់បើយើងអត់អនុវត្តក៏មិនដឹងធ្វើអីដែរបាទអានឹងគឺវាអញ្ចឹងអញ្ចឹងខុងជឺគាត់ផ្ដោតសំខាន់ទៅលើអីគាត់ផ្ដោតសំខាន់ទៅលើគុណធម៌បុគ្គលបើសិនជាបុគ្គលគ្មានគុណធម៌ច្បាប់អត់ន័យដូច្នេះសូមកុំយកពាក្យច្បាប់ដើម្បីលុបលាងបិទបាំងថាខ្លួនឯងត្រឹមត្រូវច្បាប់វាគ្រាន់តែជាការតាក់តែងរបស់មនុស្សច្បាប់វាអត់មានទៅការប្រពន្ធកូនហើយកើតកូននេះណាលើកលែងតែច្បាប់ធម្មជាតិដែលវាកើតឡើងដោយឯងឯងប៉ុន្តែច្បាប់ដែលមនុស្សបង្កើតហ្នឹងគឺវាតែងតែរត់ទៅតាមមនុស្សទោះជាច្បាប់នឹងសរសេរល្អយ៉ាងណាក៏ដោយឲ្យតែបុគ្គលគ្មានគុណធម៌មានន័យថាមនុស្សណាឲ្យតែមនុស្សអាក្រក់ច្បាប់គឺឥតន័យមនុស្សនឹងធ្វើទៅតាមចិត្តរបស់ខ្លួនឯងហើយនឹងប្រព្រឹត្តអំពើអាក្រក់ទៅតាមតណ្ហាខ្ញុំឧទាហរណ៍គម្ពីរសាសនាទោះបីជាលោកសង្ឃនឹងអានគម្ពីរត្រៃបិដកចប់ចេះចាំយ៉ាងណាក៏ដោយប៉ុន្តែបើគាត់គ្រាន់តែចេះចាំត្រៃបិដកដូចសត្វសេកប៉ុន្តែចិត្តគាត់នៅតែមានតណ្ហាដៅសាហាវយងក្នុងគម្ពីត្រៃបិដកនោះមិនអាចជួយនរណាបានទេគឺមនុស្សអញ្ចឹងហើយបានជាគេថាច្បាប់តាមខុងជឺនឹងមិនមែនជាអ្នកបង្កើតមនុស្សទេមនុស្សជាអ្នកបង្កើតច្បាប់បើមនុស្សទុច្ចរិតបង្កើតបានច្បាប់ទុច្ចរិតបើច្បាប់ទុច្ចរិតច្បាប់នោះច្បាស់ជាធ្វើឲ្យអ្នកដតីរងគ្រោះច្បាប់នោះច្បាស់ជាអយុត្តិធម៌ច្បាប់នោះច្បាស់ជាច្បាប់ដ៏អាក្រក់ច្បាប់នោះច្បាស់ជាច្បាប់ដែលមិនបម្រើមនុស្សជាតិពាក្យថាច្បាប់បម្រើមនុស្សជាតិវាអត់សំដៅទៅលើមាត់របស់មនុស្សទេសំដៅទៅលើ
ផលជាក់ស្ដែងនៃការអនុវត្តច្បាប់បើយើងនិយាយថាយើងបង្កើតច្បាប់មួយដើម្បីបំរើមនុស្សជាតិប៉ុន្តែក្រោយពីលទ្ធផលនៃច្បាប់នោះមានមនុស្ស20គ្រួសារត្រូវបានកំទេចផ្ទះដោយសារតែអនុវត្តច្បាប់នឹងតើសួរថាច្បាប់នោះជាច្បាប់មានគុណធម៌ច្បាប់សុចរិតច្បាប់ល្អច្បាប់យុត្តិធម៌ឬក៏ច្បាប់ទុច្ចរិតបើវាជាច្បាប់ទុច្ចរិតគឺយើងត្រូវតែមិនទទួលយកពីព្រោះវាមិនបំរើឲ្យមនុស្សជាតិហេតុដូច្នេះហើយបានពីប្រទេសនៅជុំវិញពិភពលោកនឹងគេដាក់មិនបញ្ញត្តិធំជាងគេគឺខួរក្បាលអ្នកដែលបង្កើតច្បាប់ហើយក្រុមអ្នកបង្កើតច្បាប់នៅក្នុងរដ្ឋសភាប្រសិទ្ធភាពនឹងគេតែងតែជជែកច្បាប់រាល់ថ្ងៃច្បាប់អត់មានបង្កើតហើយនៅនឹងថ្កល់ទេមូលហេតុឯងបានជាច្បាប់គេធ្វើវិសោធនកម្មរហូតដោយសារតែសង្គមវាប្រែប្រួលច្បាប់ខ្លះដូចស្បែកជើងនៅពេលណាដែលក្មេងអាយុ11ឆ្នាំវាមានស្បែកជើងផ្សេងដល់តែយើងអាយុ21ឆ្នាំទៅវាត្រូវការស្បែកជើងមួយទៀតអញ្ចឹងច្បាប់ដើម្បីឲ្យទាន់ទៅនឹងការបំរើផលប្រយោជន៍មិនមែនច្បាប់កំចាត់ច្បាប់តែបង្កើតមកដើម្បីកំចាត់អីមួយហើយអានឹងគឺគេហៅថាច្បាប់ទុច្ចរិតណែយើងឆ្លងបញ្ចាំងមើលនៅក្នុងប្រទេសកម្ពុជាច្បាប់សពថ្ងៃនៅកម្ពុជាគឺស្ថិតនៅលើបបោមាត់ហ៊ុនសែនតែម្នាក់គត់តើបងប្អូនហៅថាច្បាប់នោះជាច្បាប់ទេពេលដែលច្បាប់ស្ថិតនៅលើបបោមាត់ហ៊ុនសែនពេលនោះប្រតិភិរដ្ឋសភាតុលាការកងកម្លាំងប្រដាប់អាវុធប្រព័ន្ធទាំងអស់គឺជាឧបករណ៍ប្រើប្រាស់របស់សម្ដេចតេជោបងប្អូនស្គាល់ទូរស័ព្ទនេះណាទូរស័ព្ទនេះវាមិនអាចធ្វើឲ្យខ្ញុំណាឈឺឈប់ចាប់បានទេទូរស័ព្ទនេះមិនអាចផ្ដល់យុត្តិធម៌ឲ្យខ្ញុំបានទេបើខ្ញុំមិនប្រើវាបើខ្ញុំទុកវាចោលវាក្លាយជាដុំថ្មមួយទេវាជាឧបករណ៍ដែលខ្ញុំប្រើប្រាស់ដូច្នេះខ្ញុំប្រើដើម្បីមធ្យោបាយផ្សេងផ្សេងអ៊ីនធឺណិត Facebook ទូរស័ព្ទថតរូបវីដេអូហើយវាជាឧបករណ៍របស់ខ្ញុំពេលណាវាជាឧបករណ៍ពេលនោះវាជារបស់អ្នកដែលមានអំណាចមិនមែនទូរស័ព្ទនេះទេគឺខ្ញុំពីព្រោះបើខ្ញុំបោះថ្មចោលខ្ញុំបោះចូលទៅលេគឺស្រេចតែខ្ញុំទេនេះទូរស័ព្ទនេះដូចគ្នាដែរនៅពេលណាដែលប្រតិសភារដ្ឋសភាតឡាកាកងកម្លាំងប្រដាប់អាវុធទាំងអស់វាជាឧបករណ៍មានន័យថាវាលែងមានន័យសម្រាប់ប្រជាជនសម្រាប់មនុស្សជាតិហើយវាមានន័យសម្រាប់អ្នកដែលប្រើវាគឺហ៊ុនសែនបើយើងមើលឃើញថាច្បាប់ស្ថិតនៅលើបបោមាត់ហ៊ុនសែនយើងហៅថាជាច្បាប់យុត្តិធម៌ច្បាប់សុចរិតត្រឹមត្រូវឬក៏ច្បាប់ទុច្ចរិតហេតុអី
ពីព្រោះបើច្បាប់ស្ថិតនៅលើបបោមាត់មានន័យថានៅពេលដែលមនុស្សនោះខឹងច្បាប់ខឹងណានៅពេលដែលមនុស្សនោះណែសោចច្បាប់សោចព្រោះច្បាប់វាអត់ថត់នៅលើក្រមឯណាយើងថាឯងចោះរដ្ឋសភាព្រឹទ្ធសភាអានឹងវាចេញពីមាត់ហ៊ុនសែនណារដ្ឋសភាព្រឹទ្ធសភាចាំតែធ្វើតាមមាត់តាជាឧបករណ៍ទេឧបករណ៍ទេអញ្ចឹងច្បាប់ស្រុកយើងវាមានលក្ខណៈច្បាប់ខឹងច្បាប់សោចច្បាប់សបាយច្បាប់ជូបាទអាកណ្ណាច្បាប់វាលក្ខណៈអញ្ចឹងគឺគេមិនអោយតម្លៃថាជាច្បាប់ទេវាត្រូវតែផ្លាស់ប្ដូរទៅរកប្រទេសមួយដែលមានប្រព័ន្ធច្បាប់ដឹកនាំដោយក្រមមនុស្សហើយនាយករដ្ឋមន្ត្រីជាអ្នកអនុវត្តទៅតាមច្បាប់ដែលក្រមមនុស្សបានបង្កើតក្រមមនុស្សគឺរដ្ឋសភាប្រសិទ្ធភាពប្រកាសគណៈបកប្រជាជនគេទន្ទឹងពាក្យចាំមាត់បងប្អូនអនុវត្តច្បាប់អនុវត្តច្បាប់អនុវត្តច្បាប់ប៉ុន្តែនឹងច្បាប់ដែលគេអនុវត្តនឹងគឺជាស្អីចាប់ចងបាទសម្លាប់យោងតាមសម្ដីរបស់សម្ដេចតាជូថ្លែងនៅថ្ងៃមុនថាស្ដាយមិនបានសម្លាប់ឲ្យអស់គម្រាមកំហែងសម្លុតទិញដូរទឹកចិត្តទាត់ឆ្លោះជាមួយសហគមន៍អន្តរជាតិបង្កើតសត្រូវជុំវិញពិភពលោករំលាយបាទអាទាំងអស់នឹងគេហៅថាសកម្មភាពព្រៃផ្សៃទាំងអស់ហ្នឹងគេឲ្យឈ្មោះថាយុត្តិធម៌អនុវត្តច្បាប់បងប្អូនមិនចាំបាច់វិនិច្ឆ័យទេអ្វីដែលខ្ញុំនិយាយនេះខ្ញុំមិនមែនទៅបញ្ជូលបងប្អូនឲ្យឃើញថារដ្ឋាភិបាលនៅកម្ពុជាមិនមែនអនុវត្តច្បាប់ទេគឺខ្ញុំគ្រាន់តែចង់ចែករំលែកនិងវិភាគនៅទស្សនវិជ្ជាដើម្បីឲ្យបងប្អូនមានពាក្យទៅទប់ទល់ជាមួយគេនៅពេលណាដែលគេនិយាយថាអនុវត្តច្បាប់នៅពេលដែលឮពាក្យនោះបងប្អូនត្រូវត្រឡប់មកវិញថាមិនមែនគ្រប់ច្បាប់ទាំងអស់សុទ្ធតែយុត្តិធម៌ទេបើគ្រប់ច្បាប់ទាំងអស់យុត្តិធម៌ខ្មែរក្រហមដែលធ្វើអំពើប្រីផ្សៃនៅគុកទួលស្លែងចាប់មនុស្សមកដកកញ្ចក់ធ្វើទរណកម្មឆក់ខ្សែភ្លើងឬក៏យកភ្លើងដុតបង្ខំឲ្យមនុស្សចុះហត្ថលេខាសារភាពហើយយកទៅវាយចោលអានឹងសួរតែខ្មែរក្រហមវាធ្វើតាមអីវាធ្វើតាមច្បាប់ដែរវាហៅថាច្បាប់ដែរអញ្ចឹងច្បាប់វាមានច្បាប់ប្រីផ្សៃនិងច្បាប់គុណធម៌បើកម្ពុជាច្បាប់ស្ថិតនៅលើបបោមាត់ហ៊ុនសែនហើយស្ថាប័នជាតិទាំងអស់តុលាការព្រឹទ្ធសភារដ្ឋសភាគឺជាឧបករណ៍ដែលហ៊ុនសែនប្រើទៅហើយពេលនឹងឯងដែលយើងឈប់ទទួលស្គាល់ថាវាមិនមែនជាច្បាប់ទេវាជារបបផ្ដាច់ការរបបផ្ដាច់ការមានន័យថារបបបញ្ជាដែលភាសាអង់គ្លេសហៅ dictator dictate នឹងសរសេរតាមអានណា dictate ភាសាអង់គ្លេសថា dictate នឹងជាកិរិយាសព្ទជា verb មានន័យថាសរសេរតាមអាន dictation ការសរសេរតាមអានសរសេរតាមអានមានន័យថាម៉េចទេមានន័យថាស្ដាប់គ្រូហើយសរសេរឲ្យត្រូវ
សរសេរត្រូវអក្សរាវិរុទ្ធគ្រួយដកឃ្លាដកឃ្លាឲ្យខណ្ឌខណ្ឌមេដឹកនាំបដិការគឺអញ្ចឹងមានន័យថាស្ដាប់បញ្ជាណាហ៊ុនសែនឲ្យអង្គុយអង្គុយឲ្យឈរឈរឲ្យខណ្ឌខណ្ឌប្រើឧបករណ៍ទាំងអស់ហេតុនេះយើងមើលលទ្ធផលច្បាប់នឹងតើវាជាច្បាប់ដែលមានគុណធម៌ទេខ្ញុំលើកឧទាហរណ៍មួយច្បាប់ដែលមានគុណធម៌គឺជាច្បាប់ដែលទទួលបានផ្លែផ្កាអំពីវាក្រោយពីកម្ពុជាបង្កើតច្បាប់តើលទ្ធផលនៃច្បាប់នោះបានអ្វីកំតិចគណៈបកមួយច្បាប់អីគាត់តែកើតមកភ្លាមគណៈបកមួយខ្ទេចច្បាប់គាត់តែកើតមកភ្លាមលេងទៅដុតផ្ទះមនុស្សអស់100ខ្នងអានឹងហាក់អនុវត្តច្បាប់ហ៎មនុស្សជាប់គុកទទួលរងការគំរាមកំហែងភៀសខ្លួនហ៎សំឡុតបបែកបំបាក់បង្កើតការដាក់ទណ្ឌកម្មពីអន្តរជាតិច្បាប់ដែលបង្កើតមកយើងទទួលបានផលវិជ្ជមានក្រោយពីច្បាប់នឹងហើយកុំយកលេះថាហេហើយមិនណែអញមិនអោនក្បាលទេបើមិនគ្រប់ត្រូវអត់ទៅកុំលូកដៃចុះពីមុននេះកាលពី5ឆ្នាំ10ឆ្នាំមុនមិនក៏មិននិយាយថាអញ្ចឹងហេតុអ្វីបានជាអត់មានដាក់ការដាក់ទណ្ឌកម្មដោយសារវាអត់ទាន់មានច្បាប់នឹងអញ្ចឹងវាអត់ទាន់មានទណ្ឌកម្មដែរអញ្ចឹងលទ្ធផលនៃច្បាប់នេះគឺធ្វើឲ្យប្រទេសឯកោធ្វើឲ្យកម្មករធ្វើឲ្យប្រជាជនដាច់ស្បៀងអញ្ចឹងយើងត្រូវមើលថាតើវាជាច្បាប់ល្អត្រឹមត្រូវឬក៏ជាច្បាប់ដុតបំផ្លាញបើវាជាច្បាប់ដុតបំផ្លាញយើងអត់ត្រូវការទទួលស្គាល់ទេហើយដូច្នេះខ្ញុំឲ្យប្រិយមិត្តប្រៀបធៀបរវាងច្បាប់ដែលមានគុណធម៌និងច្បាប់ដែលគ្មានគុណធម៌ដោយដែលខ្ញុំនិយាយអម្បាញ់មិញហ្នឹងគឺច្បាប់ដែលគ្មានគុណធម៌ក្រោយពីច្បាប់នឹងអនុម័តគឺធ្វើឲ្យមនុស្សវេទនាខ្ចាត់ព្រាត់ខ្ទេចខ្ទីកំចាត់កំចាយមានសត្រូវជុំវិញខ្លួនដំបូងមកកាលពីមិនទាន់បង្កើតច្បាប់ហ្នឹងដូចអត់មានអីផងដូចជាសុខសន្តិភាពសុបាយហូហៀទៅដល់ក្រោយពីកើតច្បាប់នឹងមកស្រាប់តែមានគំនុំគុំគួនក្តៅក្ហាយម៉ោម៉ៅអញ្ចឹងមានតែច្បាប់នឹងវាជាមេរោគច្បាប់ដែលអាក្រក់ច្បាប់ដែលមានផលល្អឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍មួយបានច្បាប់ចរាចរណ៍មួយបានសរសេរថាគ្រោះថ្នាក់ចរាចរណ៍ជារឿងចៃដន្យបើបណ្ដាលឲ្យស្លាប់គឺត្រូវបង់2លានរៀលស្មើនឹង500ដុល្លារបើរបួសអ្នកដែលបង្កហេតុត្រូវធានាព្យាបាលមនុស្សឲ្យជាអានឹងច្បាប់ព្រោះគេចាត់ទុកថាគ្រោះថ្នាក់ចរាចរណ៍នឹងជារឿងអចេតនាគ្មាននរណាដែលចង់បុកមនុស្សស្លាប់ទេប៉ុន្តែច្បាប់នេះវាជាឃាតករសម្រាប់មនុស្សដោយសារតែពាក្យថាបើស្លាប់បង2លានបើរបួសព្យាបាលតរជាធ្វើឲ្យមនុស្សគិតថាបំណាច់មកបុកវាហើយចុះបើសិនវាយកទៅឆ្លោះយកទៅវះដឹកទៅយួនដឹកទៅថៃវាមិនអស់1,000-2,000ដុល្លារវាលក់ស្រែលក់ដី
អញ្ចឹងបុកហើយឡានបុកមនុស្សទៀតមកគ្នាងើបរងើបលើកម៉ូតូអត់ទាន់អីផងគាត់ថាហើបមកយ៉ែមកជន់កណ្ដាលខ្លួនពុកបែកក្បាលភិចជន់ហើយអញ្ចឹងទៅមនុស្សបើកទ្វាររត់ចូលព្រៃតែបន្តិចផុតបាត់ហាដល់តែយោងតាមច្បាប់នឹងក្រុមហ៊ុនបង់2លានបង់2លានប៉ុន្តែយើងសួរមើលតែច្បាប់នឹងវាសម្លាប់មនុស្សនៅប្រទេសជឿនលឿនពេលដែលមានករណីគ្រោះថ្នាក់ចរាចរណ៍អីអញ្ចឹងបណ្ដាលឲ្យស្លាប់អញ្ចឹងគេចាប់ផ្ដើមសិក្សាស៊ើបអង្កេតភ្លាមតើវាលក្ខណៈអីខុសច្បាប់ខុសគំនូសបំពេញប្រព័ន្ធហ្វ្រាំងប្រព័ន្ធម៉ាស៊ីនលក្ខណៈបច្ចេកទេសដូចខ្មែរយើងទៅឆែកទៅត្រួតពិនិត្យគ្រឿងយន្តត្រួតពិនិត្យយកទៅលុយណាមានទទួលខុសត្រូវទេគេសិក្សាវិនិច្ឆ័យហើយគេឃើញថាមនុស្សថយមកកិនហេតុអីដូច្នេះគេត្រូវធ្វើវិសោធនកម្មច្បាប់ហ្នឹងមានន័យថាពីមុនក្នុងមួយខែមនុស្សគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយសារតែឡានបុកហើយនឹងថយមកកិនស្លាប់ហ្នឹងក្នុងមួយខែមានចំនួន100នាក់ដល់ដូច្នេះគេចាប់ផ្ដើមសិក្សាវិភាគស្រាវជ្រាវមើលទៅវាពាក់ព័ន្ធច្បាប់ធ្វើវិសោធនកម្មវិសោធនកម្មនឹងគោលបំណងដើម្បីអីគោលបំណងដើម្បីកុំឲ្យមនុស្សស្លាប់ហើយមានទំនួលខុសត្រូវពីព្រោះច្បាប់នឹងធ្វើឲ្យតកែក្រុមហ៊ុនឡានណាបង្រៀនអ្នកបើកឡានបង្រៀនតកង់ឡានឲ្យសម្លាប់មនុស្សព្រោះក្រុមហ៊ុនទៅរកក្រុមហ៊ុនកុងតឺន័រក្រុមហ៊ុនឡានដឹកដីវាមានឡាន100វាមានជួលបុគ្គលិក100រកស៊ីដល់ទៅពេលទៅហៅទៅសពណ៌ឡានហៅតកង់ឡានហ្នឹងថាបើបុកហើយជន់ឲ្យងាប់ពីព្រោះបើអត់ចឹងនេះក្រុមហ៊ុនត្រូវសងលុយច្រើនដល់ទៅពេលនោះធ្វើម៉េចក៏ដួលឲ្យជន់ឲ្យងាប់ទៅរត់ឲ្យទៅផុតទៅក្រុមហ៊ុនខ្លះជាប់ខ្សែស្រឡាយអាណាចក្រចំនួនផងហួអត់មានទៅសងអីទេបាទព្រោះអាហ្នឹងតែ2លានតាអញ្ចឹងគេត្រូវធ្វើវិសោធនកម្មច្បាប់ហ្នឹងគេសិក្សាទៅចាប់ផ្ដើមចេញមកមេត្រាហ្នឹងថ្មីហ្មងគ្រោះថ្នាក់ចរាចរណ៍ជារឿងអចេតនាប៉ុន្តែស្ថិតនៅក្នុងក្របខ័ណ្ឌច្បាប់នៃអ្នកប្រព្រឹត្តហេចែងច្បាស់ឧទាហរណ៍ច្បាប់គេចែងច្បាស់វាអចេតនាមែនប៉ុន្តែស្ថិតនៅក្នុងក្របខ័ណ្ឌនៃច្បាប់ដែលអ្នកប្រព្រឹត្តក្របខ័ណ្ឌច្បាប់អ្នកប្រព្រឹត្តហ្នឹងតែម៉េចនៅពេលណាដែលអ្នកមិនគោរពភ្លើងស្តុបហើយបង្កឲ្យមានគ្រោះថ្នាក់ឧទាហរណ៍ថាភ្លើងស្តុបវាក្ហមយើងអត់ឈប់យើងទៅបុកគេគឺអ្នកនោះត្រូវទទួលខុសត្រូវទៅតាមសន្តានទោសដែលបានចែងកខអញ្ចឹងទី1នេះរបួសស្រាលសម្របសម្រួលដោះស្រាយបញ្ហាទី2បណ្ដាលឲ្យមនុស្សស្លាប់ត្រូវមានទោសពីប៉ណ្ណេះទៅប៉ណ្ណេះហ៎ព្រោះអ្នកឯងធ្វើខុសគំនោះអ្នកឯងជិះលឺលបឿនបើប្រព្រឹត្តខុសអ្នកឯងផឹកស្រាប្រព្រឹត្តខុសណាអ្នកឯងឆ្លងគំនោះប្រព្រឹត្តខុសអ្នកឯងជិះបច្រាស់ប្រព្រឹត្តខុសនាំបណ្ដាលឲ្យមានរបួសត្រូវមានប៉ណ្ណេះប៉ណ្ណេះបណ្ដាលឲ្យមានបាត់បង់ជីវិតត្រូវមានទោសជាប់គុកប៉ណ្ណេះប៉ណ្ណេះហើយបើស្រាវជ្រាវទៅឃើញជាតិស្រវឹងទៀតដកពាក់មីដកបានបើកបោជាប់គុកមួយជីវិតពីព្រោះគ្រឿងស្រវឹងជាហេតុនាំឲ្យមានគ្រោះថ្នាក់បង្កគ្រោះថ្នាក់ដល់ខ្លួនឯង
បើអត់ខ្លួនឯងទេគោបង្កគ្រោះថ្នាក់ដល់អ្នកដទៃដែលគ្នាអត់ដឹងអីច្បាប់គេចាប់ផ្ដើមចែងអញ្ចឹងមួយទៀតគេហៅទៅកង់ឡានទាំងអស់បើអ្នកឯងបើកហើយនេះស្របច្បាប់ក៏ដោយខុសច្បាប់ក៏ដោយនៅពេលណាដែលមានសាក់សីឬការស៊ើបអង្កេតថាអ្នកឯងនឹងថយមកសម្លាប់មនុស្សអានឹងគឺមនុស្សសុខិតដោយចេតនាគេធ្វើវោះការវោះវែងកសលចៃបើមនុស្សសុខិតដោយចេតនាបិទក្រុមហ៊ុនមកស៊ើបអង្កេតទៅស្រាប់តែឃើញថាក្រុមហ៊ុននឹងឲ្យយុបល់អារឿងកិនមនុស្សស្លាប់បិទក្រុមហ៊ុនចាប់តកែដាក់គុកក្រុមហ៊ុនប្រមាណ1000ដុល្លាររឹបអូសជាសម្បត្តិរដ្ឋហ្នឹងច្បាប់ចឹងដល់តែពេលអញ្ចឹងក្រោយពេលធ្វើអញ្ចឹងសួរថាគេចាប់ផ្ដើមវាតម្លៃច្បាប់គេផ្សព្វផ្សាយច្បាប់ហ្នឹងចេញមកអញ្ចឹងគេចាប់ផ្ដើមវាតម្លៃច្បាប់ស្រាប់តែយោងតាមច្បាប់ថ្មីដែលបានធ្វើវិសោធនកម្មខែកាលពីឆ្នាំទៅចំនួនអ្នកស្លាប់ដោយសារតែបើកទៅបុកហើយថយមកជន់ដើម្បីបង់២លានខ្លាច់លបុះទៅហ្នឹងវាបង់ច្រើនហ្នឹងមួយខែមាន100អ្នកឥឡូវនេះមួយខែសល់តែ1ទេក្រៅពីហ្នឹងគឺបុកស្លាប់ធម្មតាមិនមែនបុកថយមកជន់ទេគឺបុកស្លាប់ធម្មតាតែមានទោសដែរត្រូវតែមានទោសអាថយមកជន់ហ្នឹងអានោះអត់ទាន់យល់ច្បាប់100សល់តែ1អានឹងបានគេហៅថាច្បាប់វាល្អច្បាប់វាល្អច្បាប់ដែលធ្វើឲ្យមនុស្សពីស្លាប់ពីរបួសពីវេទនាមកពីកាត់បន្ថយការស្លាប់កាត់បន្ថយហានិភ័យកាត់បន្ថយក្តីវេទនាហើយដល់តែច្បាប់ហ៊ុនសែនក្រោយពីធ្វើហើយកុំហឹងលួចឆក់ប្លន់កៅអីប្រឈមជាមួយនឹងទណ្ឌកម្មអន្តរជាតិឥឡូវទណ្ឌកម្មថ្ងៃមុខនៅអឺរ៉ុបនិងអាមេរិកដាក់ទណ្ឌកម្មបង្កើតសត្រូវជុំវិញទឹះតបៀតខ្លួនឯងរដ្ឋបတ်ខ្លួនឯងបတ်ច្រកខ្លួនឯងបើកច្រកទូចសម្រាប់ចិននិងយួនអញ្ចឹងច្បាប់នឹងគេអត់ហៅថាច្បាប់ដែលមានគុណធម៌ទេគឺជាច្បាប់ទុច្ចរិតធ្វើឡើងដើម្បីតែកំទេចឥឡូវនេះគេចង់កំទេចណាម្នាក់ឧទាហរណ៍ថាគេចង់ឈូសផ្សារថ្មីចោលម៉ែហើយអ្នកតូបនៅក្នុងផ្សារថ្មីគ្មានសំណងទេអញ្ចឹងគេមិនអាចទៅឈូសផ្សារថ្មីបានទេគេត្រូវធ្វើច្បាប់អភិវឌ្ឍណាហើយដាក់ផ្សារថ្មីហ្នឹងឋិតទៅក្នុងតំបន់ត្រូវឈូសចោលអញ្ចឹងគេធ្វើទៅហ៊ុនសែនថាត្រូវឈូសផ្សារថ្មីគេអត់ថាឈូសផ្សារថ្មីឈូសភ្លាមទេគេត្រូវទៅសេអាហ្នឹងទៅឲ្យហេងសំរិនហេងសំរិនត្រូវលើកដៃលើកដៃលើកតាមគ្នាហើយអោអនុម័តអភិវឌ្ឍធ្វើផ្លូវរត់ភ្លើងកាត់ផ្សារថ្មីត្រូវឈូសចោលលើកដៃទៅអនុម័តតែចប់ហ្នឹងណាអាហ្នឹងហៅច្បាប់ហ่ะបញ្ជូនទៅព្រឹទ្ធសភាណែបញ្ជូនទៅព្រឹទ្ធសភាទៅព្រឹទ្ធសភាអនុម័តអូទៅតោះទៅឈូសទៅឈូសផ្សារថ្មីទៅឈូសទៅប្រជាជនមកពាំងដល់ប្រជាជនមកពាំងចាប់ផ្ដើមប្តឹងផ្ដាល់ថាផ្សារថ្មីហ្នឹងវាយូរហើយចេះចុះផ្ទះដីតាំងពីរាប់រយឆ្នាំកេរដូនតាដល់តែពេលប្តឹងផ្ដាល់វាទៅតុលាការដល់តុលាការឧបករណ៍របស់ហ៊ុនសែនហ្នឹង
ណាយើងមិនដឹងថាគាត់ទូសាប់ទៅរកគ្នាគាត់ថាឥឡូវផ្សារថ្មីនឹងត្រូវឈូសចោលហើយនិយាយមួយម៉ាត់ទេតឡាការអូសម្ដេចថាផ្សារថ្មីឈូសចោលហើយពេលអញ្ចឹងទៅគេកាត់ក្តីគេយងយងច្បាប់មេត្រាប៉ណេះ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 យងអានឹងមកចេញសាលិកាសម្រាប់ឈូសអ្នកប្រឆាំងសាលិកាគឺមានទោសចាប់អាទាំងអស់អាអ្នកដែលមកឈរបាតកម្មបរះមុខនឹងដាក់កំភ្លើងទៅវាយទុកទុកទុកវាយឲ្យសន្លប់តឹងទៅវាយហើយស្អែកឡើងចាប់ចងដៃទៅបោះចូលឡានក៏វត្តចូលគុកទាំងអស់ហ្នឹងគឺចោតពីបទបង្ករបួសស្នាមន្ត្រីរាជការហើយអាអ្នកដែលទៅអាអ្នកដែលរបួសហ្នឹងគឺសិតតខែលសិតតខែលហើយនឹងដៃហើយនឹងអាតំបងហើយអាអ្នកដែលមានទោសបង្ករបួសស្នាមហ្នឹងគឺសន្លប់ហើយខ្លះបែកមុខដូចយាយម៉ាំមីអីហ្នឹងគេចាប់កវែងយាយម៉ាំមីដៃមកចំហៀងជើងមកចំហៀងណាតែគេចាប់មួយ2 3នឹងរឹងបោះប្រោកចូលឡានអញ្ចឹងទៅងើបមិនទាំងរួចផងព្រលឹមឡើងដើរអត់រួចទេគេគ្រាចូលតុលាការគ្រាចូលតុលាការកាត់ទោសយាយម៉ាំមីថាណាបានប្រព្រឹត្តអំពើហិង្សាបង្ករបួសស្នាមលើមន្ត្រីរាជការអឺអញ្ចឹងហើយគ្នាណោះយាយម៉ាំមីហ្នឹងក៏វែងគាត់ដៃផងបើអត់ស្លៀកខោទេចប់ហើយបើស្លៀកសពុតអត់ស្លៀកខោចប់ហ្នឹងកវីកវាត់កវីកវាត់ប្រោកលើឡានហ្នឹងឆ្លោះចកេះឆ្លោះចកេះហើយហ្នឹងមនុស្សដើរមិនទាំងរួចទេណាគ្រាចូលតឡាការបង្ករបួសស្នាមលើមន្ត្រីរាជការហើយចំណុចហ្នឹងដែលខ្ញុំសរុបសេចក្តីមកគឺថាមិនមែនរាល់ច្បាប់សុទ្ធតែយុត្តិធម៌ទេច្បាប់បង្កើតឡើងដោយមនុស្សមិនមែនច្បាប់វាទៅរៀបការប្រពន្ធកូនកើតដោយខ្លួនឯងទេលើកលែងតែច្បាប់ធម្មជាតិដែលវាកើតឡើងដោយឯងបើច្បាប់បង្កើតឡើងដោយមនុស្សទុច្ចរិតឯណាដែលទៅបង្កើតច្បាប់សុចរិតមានន័យថាមនុស្សទុច្ចរិតបង្កើតច្បាប់ទុច្ចរិតមនុស្សសុចរិតបង្កើតច្បាប់សុចរិតបើច្បាប់នឹងវាទុច្ចរិតវាឲ្យផលទៅក្តៅកាហាយវាឲ្យផលទៅកំតិចកំទីវាឲ្យផលទៅជាមានអ្នករងគ្រោះដោយសារច្បាប់ច្បាប់ដែលបង្កើតមានអ្នករងគ្រោះដោយសារច្បាប់ឲ្យច្បាប់ដែលល្អគឺមានអ្នកទទួលផលដោយសារច្បាប់អ្នកទទួលផលហ្នឹងមិនមែនបុគ្គលណាម្នាក់ទេទាំងអស់គ្នាទទួលផលដោយសារច្បាប់ដូចដែលខ្ញុំលើកយករឿងគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងឯច្បាប់គ្រោះថ្នាក់ចរាចរណ៍មួយថាគ្រោះថ្នាក់ចរាចរណ៍ជារឿងអចេតនាបើបុកស្លាប់បង់2លានរៀលបើរបួសនៅត្រូវទទួលខុសត្រូវព្យាបាលអស់មួយជីវិតអានោះអើអានឹងច្បាប់មកបំផ្លាញបំផ្លាញដោយសារតែច្បាប់នឹងធ្វើឲ្យតកង់ឡានអាឡានបើកឡានធំធំអាបើកឡានដឹកដីបើកឡានកុងតឺន័រហ្នឹងបើកបុកមនុស្សប៉ាំងទៅគ្នាកូនខ្ចីចំកាល3អ្នកប្តីប្រពន្ធខ្ទៀតកូនអាពងយំងាងាខ្វាយខ្វាយទៅអាឡានហ្នឹងវាអត់មនុស្សធម៌ណាបងប្អូនឈូសចាប់ណាសួរថាតើហ៊ុនសែនឬក៏រដ្ឋាភិបាលមានដែរគិតអារឿងចឹងចឹងទេនេះដែលគិតថាត្រូវធ្វើអាច្បាប់ហ្នឹងដើម្បីសង្គ្រោះប្រជាជនទេក្រៅតែពីតាមកំតិចគណៈបកប្រឆាំងមានណាបងប្អូនមនុស្សចង្ការគេគ្នាខែភ្ជុំបិណ្ឌដឹកប្តីដឹកប្រពន្ធទៅគ្នាសុបាយណាម៉ាំងខ្ទៀតកូនចេញមកអាឡានទៅហោះវាចាប់ប្រាំងអត់តន់ណាហោះប្រហែលជា30ម៉ែត្រទៅអាយ៉ែមកបន្តងោងគ្រូកដាក់អាទាំងអស់ងាប់ម្នាក់ហើយអាយ៉ែទៅទៀតគ្រូកងាប់អាមួយអាយ៉ែងាប់អាយ៉ែជន់ងាប់អាទាំងអស់
ពេលដូចអញ្ចឹងបានជាមនុស្សហ្នឹងវាចេះតែចាប់តែកង់ឡានបានវាយដោយសាររឿងអញ្ចឹងអញ្ចឹងវាមានផលច្បាប់ហ្នឹងគឺវាបង្កើតនៅការបំផ្លិចបំផ្លាញអន្តរាយទី1សម្លាប់មនុស្សទី2បង្កើតភាពក្តៅក្រហាយទៅសម្លាប់តែកង់ឡានបើតែកង់ឡានរត់តន់បើរត់មិនតន់ទេគឺស្លាប់មើលមុខអត់ស្គាល់នឹងកូនណាកូនណីទេមូលហេតុដែលមនុស្សព្រួតវាយឡានអ្នកបុកគេនឹងដោយសារហ្នឹងតើដោយសារច្បាប់ហ្នឹងតើអញ្ចឹងច្បាប់ហ្នឹងដូចច្បាប់ដែលហ៊ុនសែនបង្កើតសម្រាប់អនុវត្តជាមួយគណៈបកសង្គ្រោះជាតិហ្នឹងវាកើតទៅវាខ្ទេចខ្ទីវាកើតការក្តៅក្រហាយគំនុំគុំគួនឈឺចាប់ច្បាប់ហ្នឹងវាធ្វើឲ្យមនុស្សជាប់គុកច្បាប់ហ្នឹងវាធ្វើឲ្យមនុស្សអន្តរាយច្បាប់ហ្នឹងវាធ្វើឲ្យប្រទេសកម្ពុជាប្រឈមជាមួយនឹងសហគមន៍អន្តរជាតិច្បាប់ហ្នឹងវាធ្វើឲ្យខ្មែរឯកោប៉ុន្តែច្បាប់ដែលល្អគេសិក្សាគេចាប់ផ្ដើមដូរច្បាប់ក្រោយពេលដែលធ្វើវិសោធនកម្មច្បាប់ហ្នឹងទៅស្រាប់តែពីដើមមនុស្សបុកហើយថយជន់មួយខែវាមាន100នាក់ឥឡូវវាមានតែម្នាក់អញ្ចឹងអាហ្នឹងគេហៅច្បាប់ល្អបើកម្ពុជាច្បាប់ល្អមានន័យថាពីមុនណាអ្នកជាប់គុកដោយសារការបញ្ចេញមតិហ្នឹងវាមួយឆ្នាំវាមាន20នាក់ក្រោយពេលវិសោធនកម្មច្បាប់នឹងទៅអ្នកដែលជាប់គុកដោយសារការបញ្ចេញមតិហ្នឹងមួយឆ្នាំវានៅសល់តែ2នាក់អាហ្នឹងបានគេហៅថាល្អកាលពីមុនច្បាប់ហ្នឹងក្រោយពេលដែលអនុវត្តទៅវាធ្វើឲ្យឃាតកម្មរោគអ្នកទោសរោគអ្នកសម្លាប់អត់ឃើញហ្នឹងឃាតកម្ម5នាក់វារកអត់ឃើញទាំង5ឥឡូវនេះក្រោយការអនុវត្តច្បាប់ឃាតកម្មចំនួន5នាក់គឺអត់រកឃើញតែ2អាហ្នឹងហៅច្បាប់រីកចម្រើនមិនមែនក្រោយពីការអនុវត្តច្បាប់ហ្នឹងទៅឃាតកម្មមនុស្សស្លាប់រកអត់ឃើញកាន់តែច្រើនទៅណាអូពីដើមគណៈបក1ដែលត្រូវបានរដ្ឋបិទគម្រាមកំហែងភ័យខ្លាចក្រោយពីការអនុវត្តច្បាប់ហ្នឹងទៅបកទាំង2រវាងបកប្រឆាំងនិងបកកាន់អំណាចគឺល្អោកល្អើនជាមួយគ្នាធ្វើការតាមបែបប្រជាធិបតេយ្យរិះគន់មានការបោះឆ្នោតត្រឹមត្រូវអាហ្នឹងគេហៅច្បាប់ល្អច្បាប់ហ៊ុនសែនគេហៅថាច្បាប់ទុច្ចរិតអញ្ចឹងបើសិនជាបងប្អូនឮពាក្យថាគេអនុវត្តច្បាប់បងប្អូនត្រូវតោងថាវាមិនមែនឲ្យតែពាក្យអនុវត្តច្បាប់នោះសត្វយុត្តិធម៌ទេបើច្បាប់នោះបង្កើតដោយមនុស្សទុច្ចរិតច្បាប់នោះវាទុច្ចរិតហើយបើច្បាប់ឲ្យតែច្បាប់សត្វយុត្តិធម៌អញ្ចឹងខ្មែរក្រហមគុកទួលស្លែងដកកញ្ចក់អាកវះពោះដុតទាំងរស់ចាក់បោកអង្គលថ្នោតអានឹងក៏គេហៅថាច្បាប់ដែរមិនក៏មិនថាអយុត្តិធម៌បើយើងទៅសួរខ្មែរក្រហមវាថាវាអនុវត្តច្បាប់ដែរតើអញ្ចឹងចំណុចនេះគឺជាចំណុចទី2ហើយខ្ញុំសូមបញ្ចប់នៅការបកស្រាយវិធានបទតែប៉ុណ្ណេះរងចាំសំណួរចម្លើយរបស់ប្រិយមិត្តបាទសូមអញ្ជើញសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេង
ពួកគាត់ចាប់ទុករាសជាស្មៅអត់មកការអឺសម្បោពិសិដ្ឋសុនហៃបងជូបាទមានសំណួរទេប្រិយមិត្តបាទមានសំណួរទេយើងមិនចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះព្រោះអឺជាធម្មតារបៀបបរិយៈនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំមាន3សំខាន់ទី1គឺការណែនាំប្រធានបទនិងការជជែកកំសាន្តជាមួយប្រិយមិត្តទី2បកស្រាយដូចនេះវគ្គទី2ទី3គឺសំណួរចម្លើយនិងផ្សេងផ្សេងបាទសំណួរចម្លើយនិងផ្សេងផ្សេងប្រិយមិត្តអាចលើកនៅបញ្ហាផ្សេងផ្សេងនិងសំណួរចម្លើយមកបញ្ជាក់បានស្រុកខ្មែរបង្កើតច្បាប់ឲ្យមនុស្សធ្វើតាមតែសប្តាហ៍ថ្ងៃនេះច្បាប់នៅតែជើងខាវទៅវិញតើមែនគឺជាការពិតបាទច្បាប់នៅស្រុកយើងគឺមិនមែនបង្កើតឡើងដោយស្ថាប័ននេះគឺបង្កើតឡើងតាមបទបញ្ជាដែលយើងហៅថារបបផ្ដាច់ការបាទអាណាច្នៃម៉ូតសួស្ដីបាទ ឬសំលេងឬសំលេងលាវវ៉ូតអាវលាវវ៉ូតអាវអីគេអត់ទេដល់អត់មានអីផងបាទប្រិយមិត្តថាលឺច្បាស់តាបាទត្រឡប់ទៅវិញបន្ថែមដោយសារតែប្រិយមិត្តអត់មានសំណួរនឹងបន្ថែមទៅលើយន្តការរបស់ខឹមវាសនាដែលគាត់ប្រើសម្រាប់ធ្វើទីផ្សារបោកយកលុយចូលហឹបដៃខឹមវាសនានិយាយថាប្រភពបញ្ហាវានៅលើអំណាចប្រមូលផ្ដុំខុសទាំងស្រុងយោងតាមខុងជឺប្រភពបញ្ហាមិនមែននៅលើអំណាចប្រមូលផ្ដុំហេតុអីខុងជឺក៏ថាប្រភពបញ្ហាមិនមែនស្ថិតនៅលើច្បាប់ទេគឺស្ថិតនៅលើមនុស្សដែលធ្វើច្បាប់នេះខ្ញុំភ្លេចឆ្លើយប្រិយមិត្តខ្ញុំថា ច្បាប់មិនបានធ្វើឲ្យមនុស្សមានយុត្តិធម៌ទេមនុស្សទេដែលធ្វើឲ្យសង្គមមានយុត្តិធម៌មានតែច្បាប់មិនបានធ្វើឲ្យសង្គមមានយុត្តិធម៌ទេមនុស្សទេដែលធ្វើឲ្យសង្គមមានយុត្តិធម៌ប្រិយមិត្តខ្លះក៏គឺសួរខ្ញុំថាបើច្បាប់មិនបានធ្វើឲ្យសង្គមមានយុត្តិធម៌គេបង្កើតច្បាប់មកធ្វើអីខ្ញុំថាអាគេហ្នឹងហើយមនុស្សនោះមិនអាគេហ្នឹងហើយមនុស្សគាត់គាត់គាំងបាទគាត់ថាបើសិនជាច្បាប់មិនយុត្តិធម៌ណាតើគេបង្កើតច្បាប់មកធ្វើអីខ្ញុំថាអាគេហ្នឹងហើយដែលមនុស្សនោះគេហ្នឹងដែលវាបង្កើតច្បាប់ហ្នឹងណាហើយអាគេហ្នឹងដែលធ្វើឲ្យវាមានយុត្តិធម៌ឬមិនយុត្តិធម៌ហើយអាច្បាប់ហ្នឹងវាទៅតាមអាគេហ្នឹងគេគឺមនុស្សហ្នឹងហើយគេមិនមែនដើមថ្នោតទេណាគេមនុស្សដែលបង្កើតច្បាប់ចំណុចហ្នឹងអានេះខ្ញុំឆ្លើយបញ្ជាក់អញ្ចឹងខុសទាំងស្រុងបោកទាំងស្រុងប្រភពបញ្ហាទោះជាខំសោតយ៉ាងណាក៏ដោយវាមិនស្ថិតនៅលើអំណាចប្រមូលផ្ដុំទេវាស្ថិតនៅលើមនុស្សបើយោងតាមខុងជឺហេតុអ្វីអំណាចប្រមូលផ្ដុំនោះវាមានកើតឯងណាវាមិនមែនដូចមិនជាអំណាចធម្មជាតិទេណាអំណាចធម្មជាតិទឹកដីភ្លើងខ្យល់ដណ្ដើកវាមានរូបរាងអញ្ចឹងឆ្កែវាមានរូបរាងផ្សេងមនុស្សវាមានរូបរាងចេះអានេះគេហៅអំណាចធម្មជាតិប៉ុន្តែអំណាចប្រមូលផ្ដុំនេះសួរថានរណាជាអ្នកបង្កើតអំណាចប្រមូលផ្ដុំនឹងវាទៅការប្រពន្ធការកូនវាកើតខ្លួនវាបានយើងទៅរោរឿងវាណ៎ណាជាអ្នកបង្កើតអំណាចប្រមូលផ្ដុំឆ្លើយណ៎ណាវាមិនមនុស្សហើយបើមនុស្សបង្កើតជាអ្នកបង្កើតអំណាចប្រមូលផ្ដុំប្រភព
បញ្ហាប្រភពដើមគឺមនុស្សបាទអក្សរថៃ breakfast បាទអក្សរថៃ breakfast នៅនេះគឺយប់ហើយល្ងាចហើយបាទនៅនេះគឺម៉ោង4 20នាទីយប់ហើយនៅស្រុកខ្មែរប្រហែលជាម៉ោង10ជាងអញ្ចឹងប្រិយមិត្តអ្វីដែលជាប្រភពបញ្ហាប្រភពបញ្ហាគឺឫសគល់នៃបញ្ហាគេត្រូវរកឫសគល់នៃបញ្ហាយើងមិនត្រូវទៅមើលផ្លែវាទេមើលឫសគល់នៃបញ្ហាអញ្ចឹងប្រិយមិត្តផ្ដាំទៅបងប្អូនបាក់ជួងថានឹងបោកទេជាពាណិជ្ជកម្មដើម្បីរកលុយចូលហឹបដែកនឹងជាអញ្ចងដោយមិនដឹងខ្លួនរបស់គណៈបព្វជិជននៅក្នុងបកជួងអញ្ចងមាន2ទី1គេហៅថាអញ្ចងផ្ទាល់និងអញ្ចងប្រយោលអញ្ចងផ្ទាល់ដូចខឹមវាសនាមានតែខឹមវាសនាទេដែលដឹងខ្លួនឯងច្បាស់តើខ្លួនឯងមានទំនាក់ទំនងអ្វីហេតុអ្វីការសម្ងាត់ពាក្យថាការសម្ងាត់មានន័យថាមានតែមនុស្ស2នាក់គត់ដែលដឹងបើដឹងលើសពី2នាក់គេលេះហៅការសម្ងាត់ដែរខឹមវាសនាគាត់មានការសម្ងាត់ជាមួយនឹងគណៈបកប្រជាជនមានក្នុងចំណោមបងប្អូនជួងទាំងអស់អត់ណាដឹងទេមានតែខឹមវាសនាមួយគត់ដែលមានការសម្ងាត់ជាមួយនឹង CPP ប៉ុន្តែគេអាចដឹងតាមរយៈអីតាមរយៈទង្វើតាមរយៈការសម្ដែងភាសាអង់គ្លេសហៅ performance តាមរយៈអាការសម្ដែងទង្វើនឹងវាស្របគ្នាវាស្រីវាស៊ីមេត្រីគ្នាវាគ្រប់គ្រងឲ្យគ្នាទៅវិញទៅមកអញ្ចឹងនៅក្នុងវិទ្យាសាស្ត្រគេហៅថាគណិតវិទ្យាឬ logic កណ្ណាសកម្មភាពមួយវាមានឈ្មោះខុសគ្នាវាអានខុសគ្នាប៉ុន្តែសកម្មភាពរបស់វាគ្រប់គ្រងឲ្យគ្នាទៅវិញទៅមកអានឹងគេហៅថាស៊ីមេត្រីស្របគ្នាឬក៏តែមួយតែមួយឥឡូវដែលខ្ញុំលើកហេតុផល4កម្មវិសនានិងហ៊ុនសែនប្រឆាំងគណៈប្រឆាំងឆ្កោះឆ្កៀលកំតិចកំទីដូចគ្នាទី1ទី2ប្រឆាំងនិងវត្ថុបរទេសឯករាជ្យដូចគ្នាទី3ប្រឆាំងវាយប្រហារអង្គការសង្គមស៊ីវិលសិទ្ធិមនុស្សដូចគ្នាទី4ប្រើសារនយោបាយតែមួយគឺពាក្យបោកទាំងបកជួងទាំងបក CPP គឺប្រើនយោបាយតែមួយ្វីត្បិតតែវាមានឈ្មោះបកខុសគ្នាវាពាក់មួកខុសគ្នាប៉ុន្តែវាប្រើសកម្មភាពនឹងវាតែមួយអាសកម្មភាពតែមួយមានន័យថាពីរព្រួតវាយគ្នាពីរព្រួតវាយគ្នាដូចជាអង់គ្លេសកាលពីជំនាន់ដើមដឹកនាំប្រទេសបែលហ្សិកប្រទេសអូទ្រីសប្រទេសផ្សេងផ្សេងនឹងនៅអឺរ៉ុបនឹងវាយតុបតុលជាមួយនឹងមហិច្ឆតារបស់ណាប៉ូឡេអុងអង់គ្លេសណាបែលហ្សិកអូទ្រីសហូឡង់វាមិនមែនឈ្មោះដូចគ្នាទេប៉ុន្តែដោយសារតែសកម្មភាពវារួមតែមួយវាជាមនុស្សតែមួយរួមដៃគ្នាមកវាយណាប៉ូឡេអុងនេះដូចគ្នាបកជួងគឺវាមានឈ្មោះវាមានផ្លាកវាមានមួកខុសគ្នា
ប៉ុន្តែអាមធ្យោបាយហ្នឹងគឺទី1វាមានសកម្មភាពសារនយោបាយដូចគ្នាហើយធ្វើការបំរើឲ្យលក្ខោនប្រជាធិបតេយ្យគម្រប់កិច្ចដើម្បីខ្លាចគេថាអត់ពហុបកបើបកហ្នឹងមែនតែនមិនក៏ទៅចូលរួមជាមួយការបោះឆ្នោតលេងលេងបើសិនជាបាន100កៃហ៊ុនសែនដល់10កៃធ្វើអីហ៊ុនសែនណាអាហ្នឹងហើយឬក៏បើសិនបាន0កៃតែហ៊ុនសែនដល់10កៃអាហ្នឹងវាធ្វើអីដើម្បីបានពហុបកអញ្ចឹងអាហ្នឹងគេហៅថាអាយ៉ងប្រយោលមានន័យសម្ងាត់មានតែមនុស្សម្នាក់គត់ដែលដឹងมันអាចដឹងលើពី2នាក់ទេអាយ៉ងអាយ៉ងសំទោអាយ៉ងផ្ទាល់អាយ៉ងប្រយោលគឺអ្នកគ្រប់គ្រងគាត់មើលអត់យល់គាត់ចាញ់បោកគាត់មើលអត់យល់ថាសកម្មភាពហ្នឹងគឺវាបំរើឲ្យគណៈបកប្រជាជនប៉ុន្តែគាត់ស្ដាប់ពាក្យប្រឡោមលោកពាក្យពីរោះពីរោះតាមរយៈលខោនវាសាណែលីណាអែនជែលពាក្យលខោនវាសាដែលខឹមវាសនានិយាយហ្នឹងគឺធ្វើឲ្យមនុស្សហ្នឹងលងទៅនឹងទ្រឹស្ដីមនោគមវិជ្ជាដោយអត់ផ្ដោតមើលតថាភាពជាក់ស្ដែងពិតប្រាកដអញ្ចឹងហើយបានជានៅប្រទេសណាក៏ដោយអ្នកឯងមានមាត់ណានិយាយថាមិនក៏បានដែរប៉ុន្តែមានអីជាសំអាងតើគេវាស់វែងសកម្មភាពរបស់មនុស្សដោយមាត់ឬក៏ដោយសកម្មភាពនិងលទ្ធផលគឺគេវាស់ដោយមាត់គេយកគេស្ដាប់ហើយប៉ុន្តែដើម្បីឲ្យវាពេញលក្ខណៈយើងត្រូវមើលសកម្មភាពនិងលទ្ធផលសកម្មភាពរបស់គណៈបកជួងតើមានត្រង់ណាដែលខុសអំពីគណៈបកប្រជាជនអត់មានខុសលទ្ធផលតើមានត្រង់ណាដែលខុសអំពីគណៈបកប្រជាជនគឺវាអត់មានខុសអញ្ចឹងខ្ញុំគ្រាន់តែសរុបថាពាក្យដែលខមវាសនាប្រើប្រាស់ដើម្បីបោកយកលុយបងប្អូនគឺប្រភពបញ្ហានៅលើអំណាចប្រមូលផ្ដុំខុសប្រព័ន្ធគឺទី2ទេមនុស្សគឺទី1មនុស្សជាអ្នកបង្កើតប្រព័ន្ធមនុស្សជាអ្នកកាន់កាប់អំណាចប្រមូលផ្ដុំដូច្នេះបញ្ហានៅមនុស្សអញ្ចឹងហើយបានជាគណៈបកសង្គ្រោះជាតិត្រូវផ្ដុំគ្នាដើម្បីធ្វើការបោះឆ្នោតផ្លាស់ប្ដូរដោយវិជ្ជមានតាមរយៈការបោះឆ្នោតដូចនៅជប៉ុននិងប្រទេសប្រជាធិបតេយ្យផ្សេងៗទៀតដើម្បីផ្លាស់ប្ដូរមនុស្សគឺប្ដូរមេដឹកនាំវាទាល់តែប្ដូរមនុស្សប្ដូរមេដឹកនាំទើបអាចទៅកែប្រព័ន្ធបានវាមិនមែនចាប់ផ្ដើមពីប្រព័ន្ធទេវាចាប់ផ្ដើមមនុស្សអញ្ចឹងអំណាចប្រមូលផ្ដុំប្រភពបញ្ហាគឺបោកប្រភពបញ្ហាគឺមនុស្សមេដឹកនាំផ្ដាច់ការមិនមែនអំណាចប្រមូលផ្ដុំមិនមែនប្រព័ន្ធទេវាអំណាចប្រមូលផ្ដុំនិងប្រព័ន្ធគឺទី2មិនមែនទី1ទេអាហ្នឹងគឺវាអញ្ចឹងបងប្អូនត្រូវបកទៅវិញបើអន្ទិញដូចសេចក៏បើអន្ទិញដូចខួរក្បាលឌីហ្នឹងហើយយល់ខុសសួរថាតើបងប្អូនបាក់ជួងយល់ចំណុចហ្នឹងទេគាត់អត់យល់ទេអញ្ចឹងធ្វើម៉េចដើម្បីយល់ស្ដាប់សូនារ៉ាតែខំវិសនាដោយសារតែគាត់ខ្លាចខ្ញុំហ្នឹងបានជាគាត់ថាខ្ពើមតែងតាំងខ្ញុំជាអាចដើម្បីអីកុំឲ្យបងប្អូនមកស្ដាប់តែកណាបងប្អូនស្ដាប់ទៅកើតប្រាជ្ញា
មានអ្នកណាដែលបញ្ជាក់ថាអ្វីដែលខឹមវាសនានិយាយគឺខុសអត់មានទេមានអ្នកថាខុសច្រើនប៉ុន្តែដែលថាប្រភពបញ្ហាគឺអំណាចប្រមូលផ្ដុំដែលខឹមវាសនាច្រើនតែហ្នឹងណាឥឡូវនេះខ្ញុំបង្ហាញថាវាខុសបាត់ទៅហើយហើយវាជាសច្ចធម៌សច្ចធម៌មានន័យថាខុសមានន័យថាពិតប្រកបសច្ចធម៌គឺពិតប្រកបមនុស្សល្ងង់មើលមិនយល់សច្ចធម៌ទេមើលឃើញតែសម្បករបស់សច្ចធម៌តែប៉ុណ្ណោះដូចអំណាចប្រមូលផ្ដុំវាជាសម្បកនៃសច្ចធម៌សច្ចធម៌គឺអំណាចវាស្ថិតនៅលើមនុស្សអញ្ចឹងប្រភពបញ្ហាគឺមនុស្សដោយគម្ពីរត្រៃបីដកពុទ្ធសាសនានឹងវាស្ថិតនៅលើមនុស្សពុទ្ធសំដែងថាចិត្តជាប្រធានសួរចិត្តនេះវាមាននៅលើដើមឈើឬក៏វាមាននៅលើត្រៃវាមាននៅលើសាកសពវាមាននៅក្នុងមនុស្សអញ្ចឹងបានគេមានធម៌អប់រំចិត្តគេអប់រំតាមរយៈណែគេអប់រំតាមរយៈគម្ពីរតាមរយៈសាលារៀនតាមរយៈការអានតាមរយៈការស្ដាប់ចឹងប្រភពបញ្ហាគឺនៅនឹងចិត្តធម៌គឺនិយាយអំពីតែចិត្តណាស្ងប់បាបបុណ្យល្អអាក្រក់ដើម្បីតែសន្តិភាពសេចក្តីសុខភាពស្ងប់នៃផ្លូវចិត្តចឹងប្រភពបញ្ហាវានៅចិត្តចិត្តហ្នឹងគឺវានៅមនុស្សអាហ្នឹងគឺជាសច្ចធម៌ដូច្នេះប្រភពបញ្ហាវាអត់នៅលើអំណាចប្រមូលផ្ដុំទេវានៅលើមនុស្សបាទអានឹងគឺវិញចឹងអញ្ចឹងសរុបសេចក្តីមកវិញគឺថាច្បាប់មិនមែនរាល់ច្បាប់ទាំងអស់សុទ្ធតែជាច្បាប់ត្រឹមត្រូវទេព្រោះច្បាប់បង្កើតដោយមនុស្សលើកលែងតែច្បាប់ធម្មជាតិបើច្បាប់បង្កើតដោយមនុស្សទុច្ចរិតច្បាប់ទុច្ចរិតមនុស្សសុចរិតច្បាប់សុចរិតហេងវាសនាអង្គភាពប្រឆាំងអំពើពុករលួយតើមានទូនីតិអ្វីខ្លះសម្រាប់ស៊ើបអង្កេតទ្រព្យសម្បត្តិពួកមន្ត្រីរាជការឬក៏ពួកហេងវាសនាខ្ញុំមិនបាច់អានចប់នេះខ្ញុំបាច់ជល់សំណួរនេះបានព្រោះមានគេសួរខ្ញុំធ្លាប់បានបញ្ជាក់ថាកុំជជែកតតាំងច្បាប់ជាមួយនឹងចៅវាអត់មានអីទៅទេច្បាប់ជាឧបករណ៍ឥឡូវនេះដូចតែខ្ញុំនិយាយថាដូចខ្ញុំនិយាយច្បាប់វាស្ថិតនៅលើបបោមាត់របស់ហ៊ុនសែននេះវាជាឧបករណ៍អង្គភាពប្រឆាំងពើពុករលួយរដ្ឋសភាព្រឹទ្ធសភាតុលាការយោធាប៉ូលីសទាហានប៉េអឹមវាជាឧបករណ៍ទេសូមកុំបន្ទោសឧបករណ៍ទៅបន្ទោសអ្នកប្រើប្រាស់ដូចទូរស័ព្ទខ្ញុំហើយឧបករណ៍នេះស្រេចតែខ្ញុំប្រើប្រាស់តែបើខ្ញុំចង់មិនប្រើប្រាស់ខ្ញុំបិទបោះចូលទឹកក៏បានអត់មានអីទេគឺសាច់ទៅលើខ្ញុំដូចគ្នាអង្គភាពប្រឆាំងពើពុករលួយតឡាកាអីទាំងអស់ហ្នឹងវាជាឧបករណ៍ណាអញ្ចឹងដើម្បីធ្វើម៉េចទៅកែប្រែប្រព័ន្ធហ្នឹងបានធ្វើម៉េចទៅកែប្រែប្រព័ន្ធហ្នឹងបានធ្វើម៉េចដើម្បីទៅឲ្យទូរស័ព្ទនឹងបដូរការប្រើទូរស័ព្ទនេះបដូរមនុស្សប្រើវាស្រ័យទៅលើខ្ញុំតើខ្ញុំគប់ចូលទឹកគឺវាចូលទឹកខ្ញុំកាច់ឆោលគឺវាកាច់ចោលខ្ញុំយកវាមកដេកអោបវាដេកអោបខ្ញុំយកវាមកប្រើឲ្យវាប្រើហ្នឹងអញ្ចឹងប្រពုបញ្ហាវាមិនមែនទៅលើទូរស័ព្ទទេវានៅលើខ្ញុំប្រពုបបញ្ហានៅស្រុកខ្មែរគឺនៅលើមនុស្សហ៊ុនសែនវាមិនមែនទៅលើប្រព័ន្ធវាមិនមែនទៅលើអស់ហ្នឹងទេអាហ្នឹងឆ្លោយឲ្យខ្លីណាយើងទៅដោះរឿងបញ្ហាពុករលួយហ្នឹងវាដោះអត់ចេញទេ
ពីព្រោះគេវាជាឧបករណ៍ប្រើប្រាស់សម្រាប់កំទេចសួរថាអង្គភាពឆាំងពើពុកលួយទៅចាប់ពីណាទៅចាប់ជន់ស្លូតត្រង់ដាក់គុកប្រមាណអ្នកមន្ត្រីសិទ្ធិមនុស្សប្រមាណ5រូបដែលគ្នាស៊ីតែប្រាក់ខែអត់ដឹងអីសោះជាប់គុកប្រមាណជិត1ឆ្នាំឬក៏1ឆ្នាំជាងណាហេតុអីវាជាឧបករណ៍របស់ហ៊ុនសែនអញ្ចឹងដើម្បីដោះបញ្ហានឹងយើងទទួលស្គាល់ថាយើងត្រូវតែកែប្រែប្រព័ន្ធហើយយើងត្រូវមានប្រព័ន្ធមួយល្អហើយប៉ុន្តែមិនមែនជាទី1ទេវាជាទ្រឹងទី2ទី1គឺត្រូវរួមគ្នានៅគណៈបកសង្គ្រោះជាតិនាំយកការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីយុត្តិធម៌ត្រឹមត្រូវបដូរមេដឹកនាំសិនបើមិនបដូរមេដឹកនាំអារមាស់នៅហ៊ុនសែននេះណោះហើយយើងមកអេះឲ្យនៅកែងជើងនេះអេះអាម៉េចក៏វាអត់បាត់រមាស់ដែរលមាស់ឲ្យនៅដៃថាលោកថារមាស់ចង់ងាប់ហើយមិនព្រមអេះដៃទៅអេះនៅកែងជើងអេះទៅអេះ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 មិនបានទេយកអាញួរបើដាក់កែងជើងទុកទុកអីមិនក៏ព្រមបាត់រមាស់មែនទេអាទូស៊ីវហ៎ហើយយកកំបិតមកអាទៀតយកមិនក៏ព្រមបាត់រមាស់ព្រោះអារមាស់វានៅដៃនេះទេប្រពន្ធអានឹងជាឧបករណ៍ទេយើងកុំទៅឆ្ងល់អារឿងថាហេលោកគ្រូឈប់ឆ្ងល់យើងត្រូវសួរថាអ្វីដែលមានប្រយោជន៍វិញថាតើយើងមិនអីណាសួរសំណួរណាដែលមានប្រយោជន៍អារនេះខ្ញុំអរគុណណាស់ដែលបានសួរខ្ញុំប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យបងប្អូននេះយើងកុំទៅឆ្លោះជាមួយឧបករណ៍យើងកុំឆ្ងល់ថាលោកគ្រូចុះតឡាការនឹងហេតុអីបានជាលោកប្រធានកម្មសខាតាក់តងជាមួយនឹងប្រទេសប្រជាធិបតេយ្យក្បត់ជាតិថាជាបដិវត្តពណ៌ណាឯចំណែកហ៊ុនសែនតាក់តងជាមួយប្រទេសយួនស្នើឲ្យយួននឹងណាជួយណាស់ស្នើឲ្យយូននឹងសហការដើម្បីបំផ្លាញជួយបង្ក្រាបបដិវត្តពណ៌នេះហេតុអីបានជាអត់ក្បត់ជាតិនឹងបដិវត្តពណ៌ពណ៌នឹងអាមួយសហការដូចគ្នាធម្មតាប្រទេសសេរីវាមិនតែសហការជាមួយប្រទេសសេរីសម្បីអឺរ៉ុបនឹងប្រទេស28ប្រទេស28មិនសហការគ្នាទៅសហគមន៍មួយអានឹងហៅសហការគ្នាអញ្ចឹងប្រទេសអឺរ៉ុបរាល់ថ្ងៃនឹងចាយលុយអឺរ៉ូតែមួយណាអានឹងក្បត់ជាតិមិនអញ្ចឹងហេហើយសហការជាមួយអឺរ៉ុបពួកអានឹងប្រកណាមនុស្សខួរក្បាលដូចគ្នាប្រព័ន្ធដូចគ្នាចិត្តកំណត់ដូចគ្នាវានៅម្ដុំយើងទៅសួរអញ្ចឹងអានឹងឆ្លោយអត់ចេញទេសួរតែជូហើយចុះមិនក៏តឡាការមិនទេទៅប្តឹងសម្ដេចតេជោថាក្បត់ជាតិឬក៏ធ្វើបដិវត្តពណ៌ទៅបើសម្ដេចតេជោនឹងក៏ទៅសហការជាមួយយួនមិនបរទេសប្រទេសកុម្មុយនីសនោះណាយើងអត់ឆ្លោយអីចេញទេហើយលោកគ្រូឥឡូវនេះមិនក៏ណែសភានឹងអនុម័តច្បាប់ព្រឹទ្ធសភានឹងកុញចេះឥឡូវមិនក៏ទៅហ៊ានដាក់រាយជំនាញក្រុងភ្នំពេញថាអានឹងលមាស់វានៅឯនេះទេអានឹងឧបករណ៍យើងកុំទៅឆ្លោះជាមួយឧបករណ៍អ្វីដែលគណៈបកសង្គ្រោះជាតិខិតខំប្រឹងប្រែងបច្ចុប្បន្ននេះគឺនាំមកនៅការផ្លាស់ប្ដូរហើយទៅធ្វើឲ្យប្រព័ន្ធទាំងអស់នឹងមានជីវិតឯករាជ្យមានស្វ័យសម្រេចមានសុឆន្ទៈមានឧត្តមគតិមានការបំរើពិតប្រាកដមិនមែនជាឧបករណ៍របស់មនុស្សម្នាក់ទេហើយសួរថាដើម្បីធ្វើអញ្ចឹងបានត្រូវធ្វើម៉េចវាទាល់តែបដូរមនុស្សប្រភពបញ្ហាគឺវានៅមនុស្សមិនមែននៅលើអំណាចប្រមូលផ្ដុំទេតសែនបាទតសែនញ៉ែស្រីយួននិងចិនបានទាល់តែគេញ៉ែអាមេរិកថាគេក្បត់ជាតិអេអានឹងទំនងរបស់គេប្រើពាក្យញ៉ែដូចជាតំណងដែរកម្មសខាញ៉ែស្រីអាមេរិកក្បត់ជាតិបរទេសដូចគ្នាដល់តែហ៊ុនសែនញ៉ែស្រីចិនឯស្រីយួនស្នេហាជាតិ
ឬមួយក៏យួននិចិនហ្នឹងមិនមែនបរទេសសូមស្នើលោកតារាឡាយខុសពេលផ្សេងផងសម្រាប់អ្នកប្រទេសផ្សេងផ្សេងហើយបើអាចបាទអរគុណច្រើនតារារិទ្ធសិនបាទខ្ញុំនឹងពិចារណាលោកគ្រូចាំឆ្លើយសំណួរខ្ញុំផងសំណួរគេបន្ថែង Everything arranged by one powerful person ហ្នឹងហើយបើអ្វីអ្វីទាំងអស់រៀបចំដោយមនុស្សម្នាក់ប្រភពបញ្ហាវានៅមនុស្សម្នាក់វានៅអ្នករៀបចំបាទតើការជ្រើសរើសយកចិនអាចឲ្យយើងរីកចម្រើនបានល្អជាងសពថ្ងៃទេមិនល្អទេខ្ញុំមានភ័ស្តុតាងមូលហេតុប៉ុលពតទី1ទី2កូរ៉េខាងជើងទី3ប្រទេសណែអាហ្វ្រិកដែលទើបតែរដ្ឋប្រហារយោធាដែលគ្មានការបង្ហូរឈាមថ្មីថ្មីនេះបាទអញ្ចឹងចម្លើយគឺថាការជ្រើសរើសយកចិនគឺទាញកម្ពុជាឲ្យស្ថិតនៅក្នុងភាពឯកោនិងក្ររហាម Bring Yuan back បាទ is traitor បាទណាបន្ថែងអត់ឃើញស៊ូស៊ូថាម៉េចខ្ញុំបាទសូមស៊ូមួយលោកគ្រូអ៊ុំចន្ទធីការបង្កើតច្បាប់ដើម្បីបំរើជាតិតើវាមានអត្តន័យយ៉ាងដូចម្ដេចមួយថាពហុបកសេរីពហុបកតើចំណុចពីរនេះចំណុចមួយណាមានប្រយោជន៍នឹងប្រជាពលរដ្ឋភ្លាមពាក្យតែច្បាប់គឺជាតុល្យភាពមានន័យថាវាកើតចេញអំពីការព្រមព្រៀងរួមមួយអានឹងគឺជាតុល្យភាពនៃច្បាប់បាទពាក្យថាពហុអញ្ញអញ្ញជប់ព្រោះសុំចាំតិចឬតន់ចោលឡាញ៉ាក់ស៊ីវត្តគាត់អញ្ចឹងហ៎អូខេអូខេទៅទុកនៅចុះណាទុកនៅចុះអូខេអូខេបាទបាទចុះទៅអើកុំអាទៅចុះទៅក្រោមឡើយខ្ញុំនៅក្រោមអូ10នាទីទៀតចប់ហើយហ្នឹងអាចចប់10នាទីទៀតមាក់ស៊ីបូគូមាក់ស៊ីអរមិត្តភក្តិបងគាត់មកលេងបាទសុំទោសជាប់អេភ្លេចចង់ភ្លេចសំដួលសុំទោសណាអឺពហុបកមានន័យថាបកចាប់ពី2ឡើងទៅបាទហើយអឹមសរីពហុបកមានន័យថាបោះឆ្នោតដោយសរីត្រឹមត្រូវនឹងយុត្តិធម៌បាទពហុបកមិនមានន័យថាប៉នឹងវាតតែច្រើនទេពីព្រោះគេអាចតែងលខោនបានឧទាហរណ៍ដូចជាគណៈបកប្រជាជនរាល់ថ្ងៃគេថាពហុបកពហុបកគឺគណៈបកទាំងអស់ហ្នឹងគាត់អាចបង្កើតបានតើវាអត់មានបកប្រគួតប្រជែងគឺមានបកកំដរអាហ្នឹងគេហៅថាប្រជាធិបតេយ្យមុននឹងមើលឃើញគេហៅថាការបោះឆ្នោតនឹងវាពិតឬមិនពិតគេមើលទៅលើចលនារបស់អ្នកប្រជាធិបតេយ្យតើចលនាអ្នកប្រជាធិបតេយ្យនឹងវាទទួលភាពវិជ្ជមានឬអវិជ្ជមានណែដែលការទូតគេវាតម្លៃណាឧទាហរណ៍ថាអ្នកឯងថាប្រទេសអនុវត្តច្បាប់មែនប៉ុន្តែច្បាប់នឹងវាដូចតែខ្ញុំថាអញ្ចឹងច្បាប់ចរាចរណ៍នឹងយើងអនុវត្តច្បាប់មែនអ្នកបើកឡានតែច្បាប់នឹងវាធ្វើឲ្យមនុស្សស្លាប់គ្រោះថ្នាក់ចរាចរណ៍ដោយចៃដន្យបង $500ដុល្លារតែបើស្លាប់ព្យាបាលមួយជីវិតអញ្ចឹងមនុស្សដាច់ខាតទៅសម្លាប់មនុស្សច្បាប់នឹងវាសម្លាប់មនុស្សអានឹងគឺវាអញ្ចឹងឯងអញ្ចឹងពហុបកមានន័យថាការប្រកួតប្រជែងដ៏ត្រឹមត្រូវគឺជាការប្រកួតប្រជែងមួយដែលមានកម្លាំងឆ្លោះបញ្ចាំងពីឆន្ទៈរិះបើគណៈបកមិនឆ្លោះបញ្ចាំងពីឆន្ទៈរិះឧទាហរណ៍អានឹងគេហៅថាលខោនដូចខ្ញុំថាអញ្ចឹងបើសិនជាការបោះឆ្នោតដែលអត់មានការទទួលស្គាល់ឬក៏វាជាលខោនអានឹងខ្ញុំអាចលេងលខោនបោះឆ្នោតបានតា
មកស្អែកខ្ញុំទៅប៉ារីលេងបេឡុកបេឡោមកហៅគ្នាខ្ញុំប្រហែលអ្នកមកគ្នាខ្ញុំ50អ្នកតោះយើងលេងលខោនបោះឆ្នោតហើយបោះឆ្នោតហើយតែងតាំងខ្លួនឯងខ្ញុំតែងតាំងជានាយករដ្ឋមន្ត្រីគេថាហេណែបោះឆ្នោតទៅមកតែងតាំងខ្លួនឯងមិនចាំបាច់អាណាទទួលស្គាល់ចាំបាច់មានអង្គការសហប្រជាជាតិណាគេសញ្ញាទទួលស្គាល់ហើយសួរថាជនឯងបោះឆ្នោតមានឯងអីពហុបកណានេះខ្ញុំបង្កើតបកប្រហែលទៅពហុបកវាឆ្លោះបញ្ចាំងពីឆន្ទៈប្រជាជនឆន្ទៈប្រជាជនគឺផ្ដាល់ជំរឿបើយើងមានតែមួយហើយអបតូចតូចដតៃទៀតវាមិនមែនជាជំរឿវាជាអាយ៉ងវាជាតួលខោនដូច្នេះវាឯកបៈបៈច្រើនប៉ុណ្ណាក៏ដោយឲ្យតែបៈទាំងនោះជាបៈរណបរបស់បៈមួយវាជាឯកបៈប្រទេសកម្ពុជាមិនមែនជាប្រទេសពហុបៈទេគឺជាប្រទេសឯកបៈហើយចូលបងប្អូនសួរមើលថាហេលោកគ្រូឯកបៈអីមិនឃើញបៈច្រើនណាស់ជិត30អានឹងវាជាបៈរណបគេបង្កើតឡើងដើម្បីលេងលខោនពាក្យថាបៈរណបមានន័យថាវាបៈតែមួយនឹងឯងគ្រាន់គេពុះខ្លួនទូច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 តាដូចប្រទេសកម្ពុជាមានខេត្តច្រើនមិនមែនមានន័យថាមានប្រទេសកម្ពុជាវាមាន24ខេត្តក្រុងវាមិនមែនមានន័យថាវាមាន24ប្រទេសទេវាប្រទេសតែមួយទេគេចុះគេថាអីចុះលោកគ្រូខេត្តផ្សេងផ្សេងទៀតនោះមិនគុំនោះអានឹងគឺគេពុះវាទូចទូចទេប្រទេសកម្ពុជាឯកបៈមិនមែនពហុបៈទេមូលហេតុបៈទាំងអស់ហ្នឹងវាជាបរណោបរបស់គណៈបកប្រជាជនបើវាជាបរណោបរបស់គណៈបកប្រជាជនមានន័យថាវាជាបកគណៈបកប្រជាជនតែការបោះឆ្នោតគាត់តែជាការលេងល្បែងឥឡូវខ្ញុំសួរមើលនៅក្នុងប្រទេសកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយវិទ្យុនិងទូរទស្សន៍ប៉ុន្មានមានប្រព័ន្ធផ្សព្វផ្សាយនិងទូរទស្សន៍ប៉ុន្មានឆ្លើយមកខ្ញុំនៅក្នុងប្រទេសកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយវិទ្យុនិងទូរទស្សន៍ប៉ុន្មានណាឆ្លើយមើលមកបងប្អូនឆ្លើយមកបងប្អូនច្បាស់ឆ្លើយថាហេលោកគ្រូមានវិទ្យុចំនួន50មានទូរទស្សន៍ចំនួន30ទូរទស្សន៍ក្នុងស្រុកណាកុំនិយាយទូរទស្សន៍ខ្សែកាបសរុបទាំងអស់ទាំងប្រព័ន្ធវិទ្យុនិងទូរទស្សន៍មានចំនួន80ខ្ញុំថាខុសបងប្អូនច្បាស់ជាថាហេលោកគ្រូមិនក៏ខុសនៅប្រទេសកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយតែមួយទេគឺប្រព័ន្ធផ្សព្វផ្សាយរណបគណបកប្រជាជនវាទោះជាមានច្រើននឹងក៏វាតែមួយដែរវាអត់មានប្រព័ន្ធផ្សព្វផ្សាយទូរទស្សន៍បកប្រឆាំងដូចជានៅអាមេរិកដូចជានៅថៃវាមានប៉ុស្តិ៍អាវលឿងវាមានប៉ុស្តិ៍អាវក្រហមថៃមុនរបបយោធាផ្ដាច់ការវាមានប៉ុស្តិ៍អាវលឿងវាមានប៉ុស្តិ៍អាវក្រហមប្រទេសកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយតែមួយគត់គឺប្រព័ន្ធផ្សព្វផ្សាយរណបឲ្យបកកាន់អំណាចទោះជាមានច្រើន1000ប្រព័ន្ធផ្សព្វផ្សាយក៏ដោយឲ្យតែវារណបឲ្យបកកាន់អំណាចគឺវាមានប្រព័ន្ធផ្សព្វផ្សាយតែមួយដូចនៅកូរ៉េខាងជើងស្មានមានទូទុះមកប៉ុសវាមានប៉ុសរដ្ឋវាមានប៉ុសឯកជនកូរ៉េខាងជើងណាវាមានវិសុនេះវាមានវិសុនោះប៉ុន្តែវិសុទាំងអស់ហ្នឹងវាជាវិសុរណបឲ្យរដ្ឋាភិបាលគីមចុងអ៊ុនកូរ៉េខាងជើងអញ្ចឹងវាតែមួយ
ដូចគ្នាដែរប៉នៅក្នុងប្រទេសកម្ពុជាកុំថាឡើយប៉30ទោះជាប៉1000ក៏ដោយប៉នោះជាប៉រណបគណៈប៉ប្រជាជនចូលរួមបោះឆ្នោតកម្ដរដោយប៉ជួងដែលខ្ញុំថាបើមិនមែនជាប៉រណបទេកុំទៅចូលរួមបោះឆ្នោតប៉មូលដ្ឋានហ្នឹងបើខ្លួនឯងមិនមែនជាប៉រណបកុំទៅចូលរួមបោះឆ្នោតពួកយើងដឹងថាហ្នឹងគេលេងលេងឯងបោះដើម្បីអីបើហ្នឹងលេងលេងតើកុំថាឡើយប៉មក30បច្ចុប្បន្ន10000ប៉មកគ្រួសារបង្កើតប៉មួយឲ្យតែប៉ហ្នឹងជាប៉រណបគណៈប្រជាជនវាជាគណៈប្រជាជនហើយមានតែ2គណៈបកក៏ដោយនៅអាមេរិកនេះគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋបាច់ចាំ30ដូចស្រុកខ្មែរនេះឲ្យតែបកហ្នឹងវាប្រឆាំងគ្នាវាផ្ទុយគ្នាវាឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាជនគាំទ្រច្រើនដូចគ្នាអាហ្នឹងទោះជាមានតែ2ក៏ពហុបកដែរមិនបាច់ចាំទៅដល់មាន30ដូចហ៊ុនសែនថាទេហើយមិនបាច់មាន30ទេមាន10000បកក៏ដោយឲ្យតែបកនឹងវារណបឲ្យហ៊ុនសែនអានឹងវាឯកបកប្រទេសកម្ពុជាបច្ចុប្បន្នគឺដឹកនាំដោយឯកបកឥឡូវយើងមើលក្នុងសភាពហុបកស្អីអានឹងឯកបកដូចជាបកហ៊ុនសែនពេចអានឹងហ៊ុនសែនហៅមកឲ្យតាលេងលខោនអានឹងបីលុកលោតាបីលុកបីលោគេឲ្យយើងដើរទូធ្វើកូនកំឡោះកូនកំមុំតាគេឲ្យអ្នកឯងធ្វើបេឡុកបេឡោដែលឃើញបេឡុកបេឡោឯងគេឲ្យយើងដើរតួនេះអានេះធ្វើកូនកំមុំអានេះធ្វើកូនកំឡោះអាហ្នឹងវាលេងលេងតែតែមនុស្សពិតប្រកបគឺអ្នកនិពន្ធឯកបៈឆ្លោយឲ្យខ្លីតែម្ដេះទេវែងហើយឆ្លោយមិនមែនខ្លីទេប៉ុន្តែសរុបសេចក្ដីមកប្រទេសកម្ពុជាដឹកនាំដោយឯកបៈសួរថាមូលហេតុអីទោះជាមានបៈ10000ក៏ដោយឲ្យតែបៈនោះជាបៈរណបមិនឆ្លោះបញ្ចាំងពីឆន្ទៈចុះប៉ះទាំងអស់មានឆ្លោះបញ្ចាំងបញ្ចាំងតេណាអ្វីទៅឆ្លោះបញ្ចាំងបញ្ចាំងតេឆ្លោះបញ្ចាំងអំពីការគ្រប់គ្រងហើយចុះប៉ះហ្វុនពេចបានអាណាគ្រប់គ្រងប៉ះហ្វុនពេចមកពីណាទៅគ្រប់គ្រងប៉ះប្រមាណនោះតែមានអង្គុយឯងក្នុងសភាណាពីណាគ្រប់គ្រងហើយពីណាទៅគ្រប់គ្រងប៉ះជួងវាមានអញ្ចឹងវាអត់ឆ្លោះបញ្ចាំងអំពីឆន្ទៈវាអត់ឆ្លោះបញ្ចាំងអំពីការគ្រប់គ្រងទឹកចិត្តរបស់ប្រជាជនប៉ះនឹងវារណបវាទៅតាមខ្សែញាក់របស់គណៈបកប្រជាជនទេទោះជាមាន10000ក៏វាឯកបៈដែរដូចដែលខ្ញុំនិយាយថាប្រព័ន្ធផ្សព្វផ្សាយអំបញ្ញមិញណាកុំថាឡើយមានវិស្សុ50ទូរទស្សន៍30ទោះជាមានវិស្សុ1000ទូរទស្សន៍1000ក៏វាមានប្រកេះហៅថាប្រព័ន្ធផ្សព្វផ្សាយតែមួយគាត់ថាទូចទូចទាំងអស់ហ្នឹងវារណបឲ្យបកកណ្ដាលអាជ្ញាវាមានវាមានទូទុះព្រះអាទិត្យពីណាមកអញ្ចឹងវាតែមួយឯកបៈមែនហ្នឹងអស់សង្គ្រោះជាតិមានអាណាហ៊ានទៀតឯកបៈបាទអញ្ចឹងសូមសំនួរចុងក្រោយចុះបាទដោយសារយប់ជ្រៅហើយមានមិត្តភ័ក្ដិមកលេងច្រើនហើយបាទអញ្ចឹងសូមសំនួរចុងក្រោយបញ្ចប់តែមួយសិនមុននឹងឆ្លោយឈូកកតាមពិតផ្ដាសាយណាផ្ដាសាយថាដំបូងគិតថាថ្ងៃនេះតែខ្ញុំនិយាយតាច់តាច់បានហើយប៉ុន្តែជក់អាហ្នឹងជក់សូរ៉ូដាក្ដៅម៉ាស៊ីនទៅក្ដៅទៅក្ដៅទៅលឺទៅលឺទៅលើទៅតបផ្អើលក្មេងក្មេងចូលលមើដែរវាត្រូវតែអញ្ចឹងយើងត្រូវតែប្រើប្រាស់មធ្យោបាយប្រព័ន្ធផ្សព្វផ្សាយ Facebook ហ្នឹងពីព្រោះហ៊ុនសែនគាត់ប្រឹងក្តោបក្តាប់ណាស់វិសុទូរទស្សន៍កសែតគាត់ក្តាប់រឿងអីយើងមាន Facebook របស់ free សោះយើងមិនប្រើវាហើយបងប្អូនរឿងអីយើងមិន share នេះទូទុះបើកមួយរាប់លានដុល្លារវិសុបើកមួយរាប់លានដុល្លារណារាប់សែនដុល្លារកសែតក្រុមហ៊ុនមួយរាប់សែនដុល្លារហើយហ៊ុនសែនគាត់ខំប្រឹងទៅដាក់បណ្ដាញគាត់ខំប្រឹងទៅបណ្ដាញវិសុនេះវិសុនោះគៀបយកព័ត៌មាន
យើងគ្រាន់តែ Facebook របស់ free ហើយយើងទៅប្រកួតប្រជែងរឿងអីដែលយើងមិនធ្វើជាកិច្ចការដែលបងប្អូនត្រូវធ្វើនេះប្រព័ន្ធផ្សព្វផ្សាយសំខាន់ណានៅក្នុងបកកុម្មុយនីប្រព័ន្ធផ្សព្វផ្សាយសំខាន់ជាងគេអញ្ចឹងហើយបានជាបកកុម្មុយនីដូចនៅកូរ៉េអីសូម្បីតែមើលចម្រៀងរបស់កូរ៉េខាងត្បូងក៏គេយកទៅប្រហារជីវិតដែរណាគេឲ្យជ្រាបចូលខួរក្បាលទេអញ្ចឹងបងប្អូនតោងតយល់ថាប្រព័ន្ធផ្សព្វផ្សាយសំខាន់ណាពេលដែលលោកគ្រូសនរាឡាយហ្នឹងមិនមែនឡាយឲ្យប្រិយមិត្តសើចទេគឺដើម្បីឲ្យប្រិយមិត្តហ្នឹងចែកអាហ្នឹងទៅអ្នកដទៃទៀតដើម្បីប្រយោជន៍នៃការរីកចម្រើនផ្នែកខួរក្បាលប្រយោជន៍នៃសន្តិភាពពិតប្រាកដប្រយោជន៍នៃការផ្លាស់ប្ដូរជីវវិជ្ជមានមិនមែនសន្តិភាពសម្រាប់តែគណៈបកប្រជាជនឯគណៈបកសង្គ្រោះជាតិនៅក្នុងប្រទេសកម្ពុជាចាត់ទុកដូចទៅជារណ្ដៅមរណៈដែលឈរមិនបានក្រោមការដឹកនាំរបស់សម្ដេចតេជោដែលអះអាងថាប្រទេសមានសន្តិភាពប៉ុន្តែមនុស្សខ្ចាត់ខ្ចាយដូចជារណ្ដៅមរណៈឡើងគេសួរថាអេសបាយណាស់ខ្មែរមានណាសបាយដល់វាសម្រាប់គណៈបកប្រជាជននឹងហេតុអ្វីចិនចូលចិត្តលោកដៃម៉េះបាទអានឹងដើម្បីអំណាចបាទចំនួននេះគឺយើងអាចឆ្លោយបានហើយចិនលោកដៃបានពោះចិនមិនមែនបរទេសទេហ៊ុនសែនហើយដល់ដល់អាមេរិកឯនឹងសហគមន៍អឺរ៉ុបក៏ថាជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងបាទតើហ៊ុនសែនអាចបិទ Facebook ទេមិនអាចទេព្រោះហ៊ុនសែនក៏ប្រើ Facebook ដែរប៉ុន្តែអាចមានច្បាប់រឹតបន្តឹងតាំងពីមានអ៊ីនធឺណិតជីវិតខ្ញុំរស់ឡើងវិញល្អបានមើលពងបាល់សូនអូខេបាទអញ្ចឹងសូមសំនួរចុងក្រោយយើងមកចប់ការផ្សាយផ្ទាល់នេះតែម្ដងបាទបាទបើអត់មានសំនួរទេខ្ញុំសូមបញ្ចប់ហើយមុននឹងបញ្ចប់ខ្ញុំសូមសរុបឡើងវិញគណៈបកប្រជាជនតែងតែទន្ទឹងចាំមាត់ថាគេអនុវត្តច្បាប់អញ្ចឹងយើងត្រូវតបទៅវិញថាច្បាប់មិនមែនគ្រប់ច្បាប់ទាំងអស់ឆ្លុះបញ្ចាំងពីយុត្តិធម៌ទេច្បាប់បង្កើតឡើងដោយមនុស្សវាមិនមែនច្បាប់បង្កើតមនុស្សទេលើកលែងតែច្បាប់ធម្មជាតិបើច្បាប់បង្កើតឡើងដោយមនុស្សមនុស្សទុច្ចរិតនឹងបង្កើតច្បាប់ទុច្ចរិតមនុស្សសុចរិតនឹងបង្កើតច្បាប់សុចរិតនៅក្នុងប្រទេសកម្ពុជាច្បាប់ស្ថិតនៅលើបបោមាត់តែសម្ដេចតេជោហ៊ុនសែនមួយអញ្ចឹងច្បាប់គឺស្ថិតនៅលើអារម្មណ៍របស់គាត់បើខឹងគាត់ខឹងច្បាប់ខឹងគាត់សោចច្បាប់សោចគាត់អច្បាប់អគាត់ចង់វាយច្បាប់នឹងវាយឥឡូវគាត់ថាស្ដាយតែមិនបានសម្លាប់ច្បាប់មិនសម្លាប់មែនណាបើសិនជាគាត់ដឹងគាត់ថានឹងនេះស្អីបុនខ្មោចណាអានឹងច្បាប់គឺវាទៅតាមគាត់នឹងឯងអញ្ចឹងបើសិនជាច្បាប់នៅលើបបោមាត់មនុស្សម្នាក់ហើយប្រព័ន្ធរដ្ឋប៉ូលីសទាហានតុលាការអង្គភាពប្រឆាំងពើពុកលួយរដ្ឋសភាប្រសិទ្ធភាពជាឧបករណ៍ទេដូច្នេះប្រភពបញ្ហាវាមិនមែនស្ថិតនៅលើប្រព័ន្ធទាំងអស់នោះទេគឺវាស្ថិតនៅលើមនុស្សអញ្ចឹងច្បាប់វាមានគុណធម៌និងអគុណធម៌បើឲ្យតែអនុវត្តច្បាប់សុទ្ធតែជាគុណធម៌ចំនួនពលពតធ្វើទរណកម្មមនុស្សប្រិយផ្សៃដកកញ្ចក់វះពោះអាកក៏វាហៅថាច្បាប់ដែរខុងជឺគាត់សម្ដែងថាគាត់និយាយថាច្បាប់មិនដែលមិនបានធ្វើឲ្យមនុស្សមិនបានធ្វើឲ្យសង្គមមានយុត្តិធម៌ទេមនុស្សទេដែលធ្វើឲ្យច្បាប់ហ្នឹងមានយុត្តិធម៌នៅក្នុងសង្គមមានន័យថាមនុស្សជាអ្នកអនុវត្តច្បាប់មនុស្សជាអ្នកបង្កើតច្បាប់មិនមែនច្បាប់ជាអ្នកបង្កើតមនុស្សមិនមែនច្បាប់ជាអ្នកអនុវត្តមនុស្សទេអញ្ចឹង
នេះគឺជាខ្លឹមសារទាំងស្រុងនៅក្នុងការផ្សាយផ្ទាល់របស់ខ្ញុំសូមបញ្ជាក់ថារាល់ទស្សនៈទាំងអស់នេះគឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័នឬគណៈបកនយោបាយណាមួយឡើយជាទស្សនៈឯករាជ្យបើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសបាទអញ្ចឹងខ្ញុំសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់សង្ឃឹមថាជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមជម្រាបលារាត្រីសួស្តី